លោកថ្ងៃនេះខ្ញុំចង់ទៅផ្សារលោកអាចនៅផ្ទះម្នាក់ឯងកាត់ទៅទេម្នាក់ឯងទេនេះបងអាចនៅម្នាក់ឯងបានតែនេះទៅផ្សារម្នាក់ឯងត្រូវប្រយ័ត្នខ្លួនផងណាព្រោះថាអូនគឺជាអ្នកចំណូលថ្មីម្នាក់ឯងទេខ្ញុំនេះអាចយករូបខ្លួនបានកាត់តែពីលោកទៅហឹមអូនណាមិនបាច់បារម្ភនោះទេនេះបើមានចៅចូលមកបងនេះនឹងវាយវាស្លាប់នៅនឹងកន្លែងអូហើយមើលតើដូចជាខ្លាហានខ្លាំងណាស់មនុស្សពូកែរបស់ខ្ញុំតែសូមពូកែដូចមាត់ផងណានេះកុំតែបងពីការទៅណាបើបងមិនពីការវិញប្រុសប្រុសណាក៏ដោយឲ្យតែហ៊ានញ៉ែអនិតបងនេះនឹងវាយកាច់កោឲ្យស្លាប់តែម្ដងមើលតើលោកប្រុសសំណាងដូចជាស្លាញ់អ្នកនាងនេះដល់ហើយចុះបើថ្ងៃណាមួយលោកដឹងថាខ្ញុំមិនមែនជាអ្នកនាងនេះតើលោកនឹងធ្វើអ្វីដាក់ខ្ញុំទៅណោយ៉ាងម៉េចហើយនេះមិនក៏អូននេះស្ងាត់មកអញ្ចឹងឬមួយក៏អូននេះមិនជឿបងហ៎មិនមែនអញ្ចឹងទេណាគឺខ្ញុំជឿថាមនុស្សប្រកាយរបស់ខ្ញុំនេះពិតជាអាចធ្វើបានបងខ្លាហានបានក៏ព្រោះតែបងនេះមានកម្លាំងចិត្តដ៏ពិសេសនោះអីគឺអូននេះហ្នឹងឯងស្មានតែកិច្ចពីបងទៀតហើយតាបានអញ្ចឹងខ្ញុំទៅទិញម្ហូបសិនហើយណាអើយនាងតាពីអញគិតស្អីហ្នឹងមិនក៏មកដល់ខ្លួនឲ្យគេថាបានបែបនេះអើយបានហើយជប់កឹកខ្ញុំស្រឡាញ់នេះម្នាក់នេះហើយខ្ញុំក៏នឹងរៀបការជាមួយនិតម្នាក់នេះតែម្នាក់គត់អ្នកមីងនេះអ្នកមីងកាត់អីនៅគឺអ្នកមីងវិលមុខបានមកក្មួយនេះអ្នកមីងវិលមុខក៏បានអ្នកមីងវិលមុខអ្នកមីងចូលទៅសម្រាប់តែខ្ញុំសិនទៅណាព្រោះថាតែខ្ញុំនៅចិត្តនេះទេតើអ្នកមីងអ្នកមីងពិសាទឹកសិនតើណាមីងអរគុណហើយណាគ្រូស្រីចាអ្នកមីងណែនណែននេះអូនត្រឡប់មកវិញហើយមែនទេលោកលោកមិនដឹងជាលោកចុះមកដល់ខ្លួនឯងអញ្ចឹងប្រយ័ត្នមានគ្រោះថ្នាក់ណាបងមិនណែននេះទេនេះនេះនេះដូចជាលឺសំឡេងអ្នកផ្សេងមានអ្នកក្រៅចូលមកមែនទេនេះត្រូវហើយតែឲ្យខ្ញុំសុំទោសផងណាដែលខ្ញុំអនុញ្ញាតឲ្យគាត់ចូលមកដោយមិនបានប្រាប់លោកមុនក៏ព្រោះតែខ្ញុំឃើញគាត់មិនស្លូខ្លួនតាមផ្លូវទៅបានជាខ្ញុំនាំគាត់មកទីនេះមិនមកបែបនេះខាងខ្ញុំមែនទេបើខាងខ្ញុំក៏មិនថាឲ្យដែរចង់វាចង់ថាចង់ស្ដីខ្ញុំមិនក៏បានបន្តឲ្យអនិតអ្នកណាទៅហ៊ានស្ដីទៅហ៊ានថាឲ្យអូននោះមានតែឲ្យរង្វាន់យកទេចាំឲ្យរង្វាន់ណាណែកុំមកច្រឡំណែនោះមានភ្ញៀវឆាប់មកអ្នកមីងនេះមែនទេដែលខ្ញុំនិយាយថាជាគូដណ្ដឹងរបស់ខ្មួយនោះចាអ្នកមីងគាត់គឺឈ្មោះសំណាងបងសំណាងនេះគឺជាមីងតូចជំរាបសួរអ្នកមីងល្អហើយខ្មួយ
ក្មួយសំណាងក្មួយពិតជាសំណាងដូចឈ្មោះមែនដែលមានគូដណ្ដឹងល្អយ៉ាងនេះមីងបើមិនបានក្មួយខាងនេះជួយទេមីងមិនដឹងទៅជាយ៉ាងណាហើយបានអ្នកមីងក្មួយនេះក្មួយមានបញ្ហាផ្នែកណាទេបានត្រូវហើយអ្នកមីងគឺខ្ញុំគ្រូថ្នាក់ចរាចរណ៍កញ្ចក់ខ្ទាតចូលភ្នែកបានអញ្ចឹងឲ្យមីងសុំមើលភ្នែកក្មួយបន្តិចបានទេព្រោះថាមីងក៏ជាគ្រូពេទ្យព្យាបាលភ្នែកដែរណានេះអ្នកមីងជាពេទ្យផ្នែកបាត់បានណាត្រូវហើយណាក្មួយនេះភ្នែកក្មួយតូចយូរមិនបានទេណាតើតើវាកាន់ថាយ៉ាងម៉េចវាកាន់ចុះគ្មានវិធីផ្សេងទេអីអ្នកមីងគ្មានទេក្មួយអ្នកមីងហាត់អីក៏ទៅជាយ៉ាងនេះប៉ុន្មានថ្ងៃមុនក៏មានពេទ្យផ្នែកមកពិនិត្យបោះសំណាងដូចគ្នាហើយគេថាមិនអីទេហើយគេក៏បានឲ្យថ្នាំនេះមកដែរបាត់ហើយក្មួយនេះជាថ្នាំវីតាមីនតាសម្រាប់អ្នកនេះទីពោះណាហាត់អីទៅជាអញ្ចឹងពូចាច់រដងបាននឹងម៉ាក់ដាញ់តដាស់ទឿនខ្ញុំតែខ្ញុំមិនជឿនោះទេពេលនេះខ្ញុំបានដឹងហើយពូពិតជាខុសខោមែនឆាប់លោកតិចចុះសិនទៅអូននេះឲ្យបងតិចចិត្តបានយ៉ាងម៉េចទៅបើគាត់ហ៊ានធ្វើបែបនេះដល់បងទៅហើយគាត់ចង់សម្លាប់បងណាបានច្រឡោតបែបនេះទៅធ្វើស្អីកាថាមើលសភាពខ្លួនឯងទៅនេះទៅមើលតែបងទ្រាំមិនបាននោះទេក្មួយក្មួយស្ដាប់មើលខាងណានិយាយខ្លះក៏ល្អម្យ៉ាងដែរក្មួយទៅព្យាបាលឲ្យគេសិនទៅអាកាក្មួយសតទីខាងណាខ្ញុំពិតជាខកចិត្តខ្លាំងណាស់ខ្ញុំខំស្រឡាញ់បុឆាតអស់ពីពោះខ្ញុំមិនដែលចាត់ទុកបុឆាតជាពូចិញ្ចឹមនោះទេខ្ញុំតែងតែចាត់ទុកគាត់ជាពូបង្កើតរបស់ខ្ញុំហេតុអីក៏គាត់ធ្វើបែបនេះដាក់ខ្ញុំលោកកុំទៅអស់សង្ឃឹមអីណាពេលនេះលោកទៅជាបាបផ្លែខ្លួនឯងឲ្យជាសិនទៅបងខ្ញុំហ่ะបច្ចុប្បន្នពីគុណសំណាងខាងណាបងក៏បារម្ភដូចគ្នាតាំងពីព្រោះឆាតដឹងថាគុណសំណាងនៅទីនេះហ่ะពួកយើងមិនដែលបានទៅលេងគុណសំណាងសោះថ្ងៃនេះបងចង់បបួលអូនណាទៅលេងគុណសំណាងណាចាបងបាទចឹងតោះអូនផ្ទះមិនក៏ស្ងាត់ខ្លាំងម្ល៉េះមែនតើបងតិចមានរឿងទៅដឹងបងគុណនិតគុណសំណាងគុណនិតគុណសំណាងគុណនិតគុណសំណាងកូននេះកូនសំណាងលោកប៉ាលោកស្រីតាកូននេះកូនសំណាងនៅផ្ទះទេហ្នឹងឯងលោកប៉ាលោកស្រីជំរាបសួរកូននេះនេះកូនណាហៅប៉ានឹងម៉ាក់ថាលោកប៉ាលោកស្រីទៀតហើយណាមែនហើយកូនម៉ាក់អះប្រាប់ប្រមាណដងហើយថាកុំឲ្យហៅបែបនេះឲ្យខ្ញុំសុំតោប៉ានឹងម៉ាក់ផងប្រហែលមកពីខ្ញុំមិនទាន់ទម្លាប់មកហើយអត់អីទេកូនតែថ្ងៃក្រោយកុំហៅអញ្ចឹងទៀតកូននេះចាក់កូនសំណាងគេទៅឯណាមិនក៏មិនឃើញគេសោះអញ្ចឹងចាលោកប៉ាអ្នកម៉ាក់ហើយបងសំណាងគាត់នៅលើផ្ទះបើអញ្ចឹងល្អហើយណាកូនកូននេះប៉ានឹងម៉ាក់មានរឿងចង់និយាយជាមួយគាត់បន្តិចហើយសូមទៅនិយាយខាងក្រៅទៅណាចាលោកប៉ាអ្នកម៉ាក់បើអញ្ចឹងមកតាមខ្ញុំមកណាលោកប៉ាអ្នកម៉ាក់មានរឿងអ្វីក៏ឆាប់មានប្រសាសន៍មកណាព្រោះតែខ្ញុំក៏មានរឿងចង់ជម្រាបលោកប៉ាអ្នកម៉ាក់ដូចគ្នាគឺប៉ាគិតថាកូននិយាយមុនមកមែនហើយកូនម៉ាក់គិតថារឿងកូននេះសំខាន់ជាងខ្ញុំគិតថាមិនកើតតែដឹងលោកប៉ាអ្នកម៉ាក់មានប្រសាសន៍មុនមកណា
មិនអីទេកូនកូនណាចាំនិយាយមកណាចាលោកប៉ាអ្នកម៉ាក់រឿងរ៉ាវគឺវាបែបនេះបាទដោយតែកូននិយាយពិតមែនកូននិងកូនសំណាងត្រូវតែប្រយ័ត្នខ្លួនបានច្រើនណាប៉ានិងម៉ាក់បាត់ដឹងរឿងនេះយូរហើយតែប៉ានិងម៉ាក់គ្មានផតាគ្រប់គ្រាន់នឹងចាប់គេបាទអញ្ចឹងប៉ានិងម៉ាក់ទៅផ្ទះវិញទេណាកូនត្រូវប្រយ័ត្នខ្លួនផងចាលោកប៉ាអ្នកម៉ាក់តើអូនបងយើងទៅធ្វើយ៉ាងម៉េចទៅរឿងការផ្ញើកូនសំណាងហ្នឹងបងក៏ប្រំដូចគ្នាយើងគួរតរកាយផ្នែកមកផ្លាស់ដោយកូនសំណាងឲ្យបានលឿនបំផុតបើមិនចឹងទេកូនសំណាងនឹងពិការអស់មួយជីវិតក្មួយស្រីនេះមកស្វាគមន៍ពូតែម្ដងហើយនេះចាជំរាបសួរមួយឆាតនេះក្មួយសំណាងនៅផ្ទះទេពូឲ្យគ្រូពេទ្យមកពិនិត្យក្មួយសំណាងបន្តណាសុំតបផងលោកពូថ្ងៃនេះបងសំណាងក៏មិននៅផ្ទះនោះទេអញ្ចឹងហើយអញ្ជើញលោកពូនាំលោកគ្រូពេទ្យទៅវិញសិនតើណានេះក្មួយសំណាងគេពិការផ្នែកតើគេទៅណាមកណាតែម្នាក់ឯងបានយ៉ាងម៉េចទៅហ่ะបើក្មួយថាក្មួយសំណាងនៅផ្ទះអញ្ចឹងពូសុំឡើងទៅមើលខាងលើផ្ទះបានទេឈប់ណាគ្មានអ្នកណាមានសិទ្ធិឡើងទៅផ្ទះទាំងអស់បើខ្ញុំមិនអនុញ្ញាតណែក្មួយនេះនេះក្មួយនៅត្រឹមតែជាគូដណ្ដឹងរបស់ក្មួយសំណាងនៅឡាយទេណាក្មួយគ្មានសិទ្ធិមកហាមឃាត់ពូឡើយអ្នកដែលមានសិទ្ធិហាមឃាត់ពូនោះគឺមានតែពីរអ្នកគត់ណានិងប៉ារបស់ក្មួយសំណាងចុះមកខ្ញុំចង់ប្រាប់ពូថានេះគឺជាបញ្ជាប៉ានិងម៉ាក់របស់បងសំណាងវិញនោះតើពូគួរត្រឡប់ទៅវិញឬក៏នៅបន្តបន្តឲ្យក្មួយនេះនេះក្មួយនិយាយបែបនេះក្មួយគិតថាពូជឿក្មួយមែនទេក្មួយធ្វើបែបនេះក្មួយកំពុងតែរារាំងគ្រូពេទ្យមិនឲ្យទៅពិនិត្យក្មួយសំណាងហើយណាតែអីពូមើលទៅក្មួយដូចជាមិនសូវបារម្ភពីក្មួយសំណាងសោះនេះពូចាប់ផ្ដើមសង្ស័យហើយណាថាក្មួយជាក្មួយនេះពិតប្រាកដឬមួយក៏ជាក្មួយនេះខ្លាំងខ្លាយប្រហែលមកពីពូធ្វើរឿងអីខុសញឹកញាប់ទៅដឹងតើបានជាពូដាក់សង្ស័យគេឯងបែបនេះខ្ញុំចង់ប្រាប់ថាខ្ញុំមិនឲ្យពូឡើងលើផ្ទះដោយសារតែបញ្ជារបស់ប៉ានឹងម៉ាក់បានថ្ងៃនេះខ្ញុំត្រឡប់ទៅផ្ទះវិញក៏បានតែចាំទុកណាខ្ញុំនឹងតាមស៊ើបរកការពិតឲ្យឃើញថានាងនេះជាក្មួយនេះពិតប្រាកដឬមួយក៏ខ្លាំងខ្លាយតោះលោកគ្រូពេទ្យលោកប៉ាអ្នកម៉ាក់ព្រឹកមិញនេះលោកពូឆាតបាននាំលោកគ្រូពេទ្យនោះមកសាជាថ្មីចោះកូនមានអោយគេទៅជួបកូនសំណាងទេអត់ទេលោកប៉ាអ្នកម៉ាក់កូនយកឈ្មោះលោកប៉ាអ្នកម៉ាក់មកសំអាងទៅបានជាគាត់មិនហ៊ានល្អណាស់កូនហើយប៉ានឹងម៉ាក់មកនេះប៉ានឹងម៉ាក់ក៏មានរឿងចង់ពិភាក្សាជាមួយកូនដូចគ្នាមែនហើយកូនឱកាសកូនសំណាងនៅសពតិចខ្លាំងណាស់បើយើងមិនប្រញាប់ព្យាបាលទេប្រកបជាយ៉ាប់ជាមិនខានពិតមែនហើយកូនប៉ានឹងម៉ាក់ព្យាយាមតាក់ទងទៅគ្រប់ទីកន្លែងតែគ្មានអ្នកណាបរិច្ចាគកែផ្នែកនោះទេបានអញ្ចឹងគិតចិត្តទៅលោកប៉ាអ្នកម៉ាក់ខ្ញុំចង់ត្រឡប់ទៅផ្ទះវិញដើម្បីទៅពិភាក្សាជាមួយលោកប៉ាអ្នកម៉ាក់ក្រៃមានអ្នកបរិច្ចាគកែផ្នែកបានអញ្ចឹងក៏តាមតកូនចាស់ណាណែនាងតានាងឯងមកនេះមានរឿងស្អីចង់និយាយជាមួយយើងឬមួយក៏ឯងយកលុយមកឲ្យយើងអត់ទេលោកស្រីម្ចាស់តែខ្ញុំមានរឿងចង់ប្រាប់លោកស្រីម្ចាស់ហើយរឿងស្អីរបស់ឯងមានប្រយោជន៍អត់បើមានប្រយោជន៍ចាំនិយាយយើងស្ដាប់បើគ្មានប្រយោជន៍ទេមិនបាច់និយាយយើងស្ដាប់ទេគឺអញ្ចឹងណាលោកស្រីម្ចាស់លោកប្រុសសំណាងត្រូវការវាកាត់កែផ្នែកហើយពេលនេះលោកប៉ាអ្នកម៉ាក់របស់លោកប្រុសសំណាងត្រូវការកែផ្នែកហើយឯងយករឿងនេះមកប្រាប់យើងធ្វើស្អីហ่ะឯងបើខ្ញុំគិតអញ្ចឹងល្អទេគឺយើងឲ្យគមីតាដោះដូរកែផ្នែកជាមួយនឹងគមីសំណាងអើឯងនិយាយដូចជាត្រូវពេលដូរកែផ្នែករួចយើងប្រាប់ពួកគេថាមានអ្នកស្ម័គ្រចិត្តដូរកែផ្នែកដើម្បីយកលុយគ្រប់គងគ្រួសារពេលនោះលុយទាំងអស់នឹងក្លាយជារបស់យើងញ៉ានៃឯងណែនាងតាឯងនេះព្រមធ្វើតាមយើងទេចាលោកស្រីម្ចាស់ខ្ញុំព្រមធ្វើគ្រប់យ៉ាងដើម្បីតបស្នងសងគុណលោកស្រីម្ចាស់នាងតា
ឯងអត់បរិច្ចាគកែវផ្លែតើមនុស្សជាទីស្រឡាញ់របស់ឯងបានតបស្នងសងគុណលោកស្រីម្ចាស់ដូចគ្នាលោកប្រុសសំណាងខ្ញុំសង្ឃឹមថាលោកប្រុសនៅស្វាញ់នេះបានច្រើនណាតានេះអូនត្រឡប់ទៅវិញហើយឯងអូននេះមិនក៏ចិត្តដាច់ខ្លាំងម្ល៉េះយ៉ាងហោចណាស់ក៏គួរតែចូលទៅលេងបងបន្តិចសិនដែរតាពីអូនយល់មកពីណាធ្វើបាបអូនឆាប់ប្រាប់បងមករឿងមួយក៏លោកស្រីទៀវនោះបើអញ្ចឹងមានបងសង្ហាឈប់ណាគ្មានអ្នកណាធ្វើអ្វីខ្ញុំនោះទេហើយខ្ញុំក៏មិនបានយំដែរមុននឹងសម្រាមវាចូលភ្នែកអូនតាបងមិនជឿថាសម្រាមចូលភ្នែកអូននោះទេអូនណាឆាប់និយាយការពិតប្រាប់បងមកអ្នកណាធ្វើបាបអូនបងសង្ហាដូចខ្ញុំប្រាប់បងមុននឹងអញ្ចឹងគ្មានអ្នកណាធ្វើស្អីខ្ញុំនោះទេបងនៅទុកខ្ញុំជាប្អូនស្រីបងកុំសួរនាំខ្ញុំទៀតបានអត់អូនតាបងដឹងណាថាអូននេះស្រឡាញ់គេទុកមុននឹងគេទៅបានជាអូនគេលះបងខ្លួនដល់ថ្នាក់នេះអូនតាបងដឹងថាអូនស្រឡាញ់គេតែអូននេះកុំភ្លេចស្រឡាញ់ខ្លួនឯងគេគ្មានថ្ងៃស្រឡាញ់អូននោះទេបើគេដឹងថាអូននេះគឺជានិតខ្លាញ់ខ្លាយអូនណាកុំមុខមុននឹងគេទៀតអីខាប់ភ្នាក់ខ្លួនទៅខាប់ភ្នាក់ខ្លួនទៅបងសង្ហានេះបងកំពុងល្មើសឯងខ្ញុំហ្នឹងណាអូនតាបងសង្ហាចាប់ប្រថែងទៅបងកុំជុកខ្ញុំទៀតតាណេតាមិនគេយូរខ្លាំងម្ល៉េះទៅយូរហើយមិនតាន់ឃើញត្រឡប់មកវិញទៀតនេះនេះត្រឡប់មកវិញហើយមែនទេចាខ្ញុំត្រឡប់មកវិញហើយនេះមិនក៏សម្លេងអូនខុសពីធម្មតាបែបនេះនេះអូនណាមិនស្រួលខ្លួនមែនទេខ្ញុំមិនកាត់អីនោះទេបានអញ្ចឹងខ្ញុំសុំតែសម្រាកសិនហើយណាឈប់ទោះបីពេលនេះបងមើលមុខអូនមិនឃើញតែបងដឹងណាថាទឹកមុខអូនកំពុងតែក្រៀមក្រំអូនណាកាត់អ្វីមែនទេមិនកាត់ដឹងច្បាស់ម្ល៉េះថាទឹកមុខខ្ញុំកំពុងតែក្រៀមក្រំនោះនេះនេះអូនគិតថាបងនៅជាមួយអូនប្រហែលខែនេះបងមិនចិត្តអូនមិនដឹងមែនទេទោះបីជាបងមើលអូនមិនឃើញមែនតែបងដឹងថាអូនកំពុងតែគិតអីហើយអូនមានដឹងទេថាបងយកអ្វីមកមើលចិត្តអូនគឺបងយកអានេះដើម្បីមកមើលចិត្តអូនណាកុំជឿចិត្តខ្ញុំពេកណាព្រោះថាថ្ងៃណាមួយខ្ញុំអាចនឹងកុហកលោកទាំងអស់កថាបាននេះអូននិយាយបែបនេះមានន័យថាយ៉ាងម៉េចគ្មានស្អីនោះទេខ្ញុំចង់ប្រាប់លោកថាយើងរស់នៅបរិច្ចាកការផ្លេចបានហើយហើយលោកក៏ត្រៀមវាកាន់សម្ដាក្រានទៅណាមិនមែនទេនេះបងពិតជាសុបាយចឹងណាចម្លើយត្រូវឆ្លើយតបនេះបងគិតបានមិនឃើញអូនហើយបងពិតជាសុបាយចឹងណាអូនគុំតែថ្ងៃទៅបងអូនមិនអាចសូមក្តីស្នេហ៍បងដែលខំមើលថែបើបងជាអូនទៅបងពិតជារំភើបខ្លាំងណាស់នេះបងរងចាំពេលវេលានេះយូរហើយចុះអូនវិញនោះមានរងចាំដូចជាបងដែរទេរងចាំណាកុំយំណាមនុស្សល្អរបស់បងបង
ពិតជាសំណាងមែនដែលមានអ្នកបកកែមើលថែដូចជាអនិតបែបនេះបានហើយកុំនិយាយច្រើនពេកឆាប់ទៅអាទៅថ្ងៃក្រោយជាមើលថែខ្លួនឯងផងណាកុំចាំតែខ្ញុំនេះដាស់តឿនពេកឬនៅថាយ៉ាងម៉េចមុននេះស្ដាប់អត់បានផងមិនលឺឬមកក៏ធ្វើមិនលឺខ្ញុំប្រាប់ទុកឲ្យហើយត្រឹមថ្ងៃក្រោយខ្ញុំមិនបានមើលថែដូចថ្ងៃទៀតនេះនិយាយបែបនេះនេះទេចង់រត់កិច្ចពីបងមែនទេបើនេះចង់រត់កិច្ចពីបងបងនេះនឹងចាប់នេះទៅជាប់មិនឲ្យនេះទេទៅណាឆ្ងាយពីបងនោះទេខ្ញុំមិនអាចគិតចង់រត់ចេញពីលោកនោះទេតែមនុស្សយើងណាអាចផ្លាស់ប្ដូរអត្តចរិតទៅជារៀងរាល់ថ្ងៃបើអូនផ្លាស់ប្ដូរណាបងនេះនឹងចាប់អូនទៅជាប់មិនឲ្យផ្លាស់ប្ដូរនោះទេនេះអូនសន្យាជាមួយបងណាថាពេលដែលបងបើកភ្នែកមកបងនេះត្រូវតែឃើញអូនមុនគេបានហើយនិយាយមើលតែពួកយើងមិនធ្លាប់ជួបមុខគ្នាអញ្ចឹងបងធ្លាប់ឃើញតែនិតពីមុនតែនិតម្នាក់នេះបងមិនដែលឃើញនោះទេបងនេះអន្តរសាចង់ឃើញខ្លាំងណាស់នេះលោកដឹងមែនទេត្រូវហើយគឺបងដឹងដឹងនេះធ្វើមុខស្លេកឃើញមែនទេគឺបងនឹងថានិតពីមុននិងនិតឥឡូវស្អាតដូចគ្នាបែបហ្នឹងទេបែបចោះអូនគិតថាអីមានអីទេកុំចង់កាច់យាយសោះណាអ្នកម៉ាក់លោកប៉ាឲ្យខ្ញុំសុំតបផងណាដែលខ្ញុំក៏ហក់លោកទាំងពីរម្ល៉េះទេកូនច្រើនខាងមុននេះកូនណាក៏បានមើលថែកូនសំណាងបានយ៉ាងល្អពិតមែនហីកូនប៉ានិងម៉ាក់មានតែអរគុណកូនខ្ញុំអរគុណលោកប៉ាអ្នកម៉ាក់ខ្លាំងណាតែលោកប៉ាអ្នកម៉ាក់មិនស្អប់ខ្ពើមខ្ញុំទោះដឹងថាខ្ញុំក៏ហក់លោកទាំងពីរក៏ដោយអូយនេះតានេះឯងដឹងខ្លួនឯងហ៎ប៉ុណ្ណាអាខាងប្រឡំខ្លួនយកមុខហ្នឹងអ្នកលយអ្នកម៉ៅខ្ញុំថាយករឿងនេះមក5អ្នកយូរហើយប៉ុន្តែកូននេះហ្នឹងចេះតែខ្វាត់ខ្ញុំហើយខ្ញុំប្រាប់អ្នកទៅគ្មានអ្នកណាល្អជាងកូននេះខ្ញុំទៀតទេអ្នកមិនបានជីអ្នកបន្តក្មេងអញ្ចឹងមែនហើយអ្នកខ្ញុំមកតែជារកក្មេងតែមិនដូចជាអ្នកនិយាយនោះទេអ្នកមកពីអ្នកមិនទាន់ស្គាល់វាច្បាស់ណាបើជាអ្នកសរសើរវាឃើញវាមើលមើលអញ្ចឹងតែកេះឆ្នាំងអាយធ្លុងណាអញ្ចឹងហ៎ចាំខ្ញុំនេះស្វែងយល់ច្បាស់ថាអ្នកណាជាអ្នកណាបន្តពីក្មេងតាចេញទៅខ្ញុំចង់ឲ្យកូននិតមនុស្សផ្ទះខ្ញុំហើយមើលថែកូនសំណាងដូចជាក្មួយតាមើលថែអញ្ចឹងតាបានទេនេះអូរឿងហ្នឹងឯងនេះនេះអ្ហាមិនបាច់បារម្ភទេកូននិតខ្ញុំហ្នឹងចង់មកយូរហើយប៉ុន្តែនេះតានោះវាទៅដើមមកមុនហើយកូននិតខ្ញុំហ្នឹងមានចិត្តសន្តោសទៅឲ្យនេះកញ្ចះហ្នឹងមកទៅលោកស្រីលោកប្រុសអ្វីដែលលោកស្រីម្ចាស់និយាយសុទ្ធតែជាការពិតទាំងអស់ហើយលុយដែលលោកស្រីលោកប្រុសបានតល់ខ្ញុំទាំងហូបមកខ្ញុំបានយកទៅចាយវាអស់ហើយខ្ញុំទទួលស្គាល់ថាខ្ញុំអាក្រក់ពិតមែនយ៉ាងម៉េចហើយនេះជឿខ្ញុំនៅថាវាអាក្រក់ពិតមែនហើយនេះមិនមែនលឺចេញតែពីមាត់ខ្ញុំទេគឺវាសារភាពខ្លួនឯងដោយខ្ញុំដឹងកំហុសខ្ញុំសូមដកខ្លួនចេញពីទីនេះហើយខ្ញុំមិនអោយអ្នកទាំងអស់គ្នាឃើញមកខ្ញុំទៀតនោះទេកូនតាចាំបាច់ធ្វើដល់ឆ្នាំនេះកូនពិតមែនហើយកូនប៉ាជឿថាកូនសំណាងនឹងចង់ឃើញមកកូនចាក់ជាមិនខានខ្ញុំអរគុណលោកទាំងពីរហើយដែលលោកទាំងពីរមានប្រកាន់តោអរដំណើរខ្ញុំតែខ្ញុំសូមចាក់ចែងពីទីនេះណា
ើយខ្ញុំចង់សុំរឿងមួយទៀតរឿងដែលខ្ញុំបានឡំខ្លួនធ្វើជាអ្នកនាងនេះសុំលោកស្រីលោកប្រុសកុំប្រាប់លោកប្រុសសំណាងអីហេតុអីទៅកូនជួនកាលកោសនាគេចង់ស្គាល់កូនក៏អាចថាបានខ្ញុំបានធ្វើខុសច្រើនណាស់លោកប្រុសលោកស្រីអញ្ចឹងហើយខ្ញុំខ្មាស់ខ្លួនឯងខ្ញុំមិនអាចទ្រាំនៅបានទេបាត់ហើយកូនតាឲ្យម៉ាក់សុំអត់បន្តិចបានណាគិតគិតទៅពេលវេលាដែលបងរងចាំជាយូរវាក៏បានមកដល់ហើយនេះភ្នែកស្អែកនេះបងវាកាត់ភ្នែកហើយណានេះត្រូវទៅនៅក្បែរបងតែមុននឹងបងវាកាត់ភ្នែកបងនេះសុំថតរូបជាមួយនេះតើបានទេថតរូបបានថតធ្វើអីទៅខ្ញុំគិតថាមិនបាច់ល្អជាងព្រោះពួកយើងក៏ធ្លាប់ស្គាល់គ្នាដែរនេះនេះក្រាន់តែថតរូបមួយប៉ុសមិនក៏អូននេះកំណាញ់ខ្លាំងម្ល៉េះឬមួយក៏អូននេះអៀនបងមិនមែនអញ្ចឹងទេណាគ្រាន់តែខ្ញុំមិនចូលចិត្តថតរូបនេះនេះកាន់តែចម្លែកទៀតហើយណាពីមុននេះចូលចិត្តថតរូបខ្លាំងណាស់ណែកុំមកប្រកែកណាត្រូវតែថតឲ្យបានញញឹមខាងណាថ្ងៃនេះជាថ្ងៃចុងក្រោយហើយណាដែលពួកយើងបាននៅជាមួយគ្នាហើយខ្ញុំនឹងចង់ចាំអនុស្សាវរីយ៍ល្អៗដែលពួកយើងគ្រប់សាំងជាមួយគ្នាតបដល់ខ្ញុំស្វែងបំផុតខ្ញុំបានប្រកាសទៅឲ្យផងសូមគំតាលោកនៅមើលថែកែផ្នែករបស់ខ្ញុំឲ្យបានល្អប្រចាំអឯងនេះបានលុយមកឯនេះអូយអឯងអឯងបានលុយច្រើនម្ល៉េះឯងអូយអ្នកមកនឹងលុយចិត្តល្អខ្លាំងណាស់អូយតែប៉ុណ្្នឹងយើងនឹងខ្លះជាអ្នកមានឲ្យឯងឯងបន្តែកុំឲ្យកូននេះដឹងណាតែវាដឹងណាវាទាលុយយើងអស់ជាក់ជាមិនខានឯងកុំបារម្ភអីខ្ញុំនេះមិនឲ្យកូននេះយើងដឹងទេប៉ាម៉ាអូលុយតេប៉ាម៉ាក្រែងថាបានលុយចែកខ្ញុំអីមិនចេះកុំចែកខ្ញុំទៅវិញបើឯងចង់បានលុយនេះឯងត្រូវតែធ្វើតាមម៉ាក់ធ្វើអីទៅគឺមើលថែកូនសំណាងចំនួននឹងតាហាមើលថែមិនមែនអីបើកូនណាមិនព្រមធ្វើតាមប៉ានឹងម៉ាក់ទេប៉ានឹងម៉ាក់នេះនឹងមិនឲ្យលុយកូនសំបីតែ100ហេយតាមរូបពីការនឹងឲ្យខ្ញុំទៅមើលថែយ៉ាងម៉េចទៅមនុស្សពីការឯទៅកូនក្មួយសំណាងចិត្តវាកាត់កែវភ្នែកឲ្យហើយឱកាសមើលឃើញឡើង 99% ឯណោះប៉ិនមាននេះម៉ាក់បាច់ជាការប៉ិតកូនណានឹងទៅកូននេះប៉ានឹងម៉ាក់ដែរនិយាយកុហកកូនតាំងពីកាលហានេះកូនគិតចង់ទៅហើយឯងចាលោកស្រីលោកប្រុសខ្ញុំជម្រាបលាលោកប្រុសលោកស្រីឈប់កូនយកលុយនេះទៅណាអរគុណហើយលោកប្រុសលោកស្រីតើលោកប្រុសលោកស្រីទុកវិញចុះខ្ញុំសុំតសិនហើយអូនអានិតកន្តាណាថ្ងៃនេះយើងនឹងចូលទៅជួបឯបានច្បាយច្បាយខ្ញុំសើបដឹងហើយច្បាយនាងនោះមិនមែនជានាងនេះពិតប្រកបទេច្បាយចុះវាជាអ្នកណាវាគឺជាអ្នកបន្លំខ្លួនណាច្បាយនេះទេវតាកំពុងតែនៅខាងយើងហើយតើអឡូមកឡូយថាយ៉ាងម៉េចនេះក្មួយសំណាងចូលវាកាត់ផ្នែកថ្ងៃនេះហើយអីចង្ក្រៃយោអើយយើងមិនគួរណាមកយឺពេលមួយចំហៀសោះបើអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចទៅច िवा យកាលវានៅខ្វាក់ភ្នែកយើងធ្វើស្អីវាមិនកាត់ផងចុះតម្រុំវាភ្លឺភ្នែកវិញនោះ
នេះឯងភ្លេចហើយថានាងម្នាក់នោះវាអាចជួយជាកូនអុករបស់យើងបានណាផែនការទី1បរាជ័យទី2បរាជ័យមិនប្រកាសថាទី3វាបរាជ័យទៀតនោះទេខ្ញុំមិនឆៃបងសំណាងនេះបងមើលឃើញដូចដើមហើយនៅនេះខ្ញុំនេះណានេះប៉ាម៉ាពេលនេះភ្នែករបស់កូនមើលឃើញដូចដើមវិញហើយប៉ាម៉ានេះកូនល្អណាស់កូននេះបងសំណាងមិនក៏បងឃើញមកខ្ញុំមិនត្រេកអស់អញ្ចឹងក្រៃបងអន្តះសាចង់ឃើញមកខ្ញុំខ្លាំងណាស់មែនទេនេះបងណាត្រេកចង់តាតបាញ់ឃើញមុខនេះអេម្នាក់ណាជិះគូទៅដឹងក្មួយពិតប្រកបនោះហើយក្មេងស្រីម្នាក់ទៀតតើណាបានហើយក្មេងស្រីម្នាក់ទៀតអឺមានស្អីទេកូនអ្នកគ្រូពេទ្យប្រហែលជាច្រឡំហើយអូប្រហែលជាខ្ញុំនេះច្រឡំហើយថ្ងៃក្រោយកុំអីជាច្រឡំអញ្ចឹងទៀតណាបងសំណាងថ្ងៃនេះអូនណាចង់ទៅដាលេងណានេះណាយកសៃមកកិនហ្នឹងនេះបងជិះមិនតាន់បានប្រហែលផងនេះបើបួបងដាលេងអញ្ចឹងហ៎នេះណាពិតជាផ្លាប់ដោយចរិតបានលឿនមែនបងសំណាងមិនក្បងហ៊ានប្រាប់វាសម្ដីបែបនេះដាក់ខ្ញុំហាបងសំណាងប្រយ័ត្នខ្ញុំយករឿងនេះទៅប្រាប់អ្នកម៉ាក់ណាចង់ប្រាប់ក៏តាមចិត្តបើនិតផ្លាប់ដោយចរិតលឿនបែបនេះបងតាមមិនតន់នោះទេអ្នកម៉ាក់អ្នកម៉ាក់មានឃើញទូរស័ព្ទកូនទេម៉ាក់មិនឃើញនោះទេប៉ាក៏មិនឃើញដូចគ្នាចុះនិតវិញនោះទូរស័ព្ទមួយគ្រឿងនេះមែនទេត្រូវហើយឲ្យមកបងហេនេះនេះបាត់រូបថតដែលយើងថតពីអ្នកតើណាអស់ហើយអសុំតោផងណាបងសំណាងខ្ញុំនេះច្រឡំដៃលុបបាត់ហើយថាម៉េចច្រឡំលុបអញ្ចឹងហ៎មែនបានទេកូនបានទេខ្ញុំអស់កូនអ្នកគ្រូពេទ្យច្រើនហើយដែលជួយព្យាបាលកូនខ្ញុំដាក់ឲ្យកាត់ថ្លៃខ្ញុំគិតថាអ្នកគ្រូពេទ្យគាត់ទៅយកប្រាក់ខ្លះទៅបាទអ្នកគ្រូពេទ្យមិនយកខ្លះអញ្ចឹងខ្ញុំគិតថាវាដូចជាមិនសមនោះទេមិនចាំលើកែតែនេះខ្ញុំចង់តបស្នងសងគុណក្មួយស្រីម្នាក់ដែលនៅជាមួយក្មួយសំណាងកាលពីលើកមុនគេបានជួយជីវិតខ្ញុំណាស់នេះមិនពីមានដឹងទេក្មួយស្រីម្នាក់នោះចិត្តល្អក៏ចិត្តល្អសុភាពក៏សុភាពតែមិនគួរណាគួរណាយ៉ាងម៉េចទៅនេះគ្មួយស្អីទេនេះអញ្ចឹងខ្ញុំនិយាយតែសិនហើយណាចានេះអូនមិនថាចម្លែកទេខ្ញុំគិតថាអ្នកគ្រូពេទ្យតូចណាដូចជាមានរឿងអ្វីលាក់បាំងនឹងយើងណាបងបងក៏គិតបែបហ្នឹងដែរអ្នកណាគេហ្នឹងគឺជាមីងណានេះមិនកូនមែនទេត្រូវហើយណាខ្ញុំអរគុណអ្នកមីងហើយដែលអ្នកមីងមិនយករឿងដែលខ្ញុំបដូរការភ្នែកឲ្យលោកប្រុសសំណាងទៅប្រាប់លោកប្រុសលោកស្រីមីងណាវិសតែរបត់មាត់និយាយម្ដងម្ដងទៅហើយតែមីងនេះទប់ទាន់ខ្ញុំសុំវណ្ណាទោះមានរឿងអីក៏ដោយសុំអ្នកមីងកុំយករឿងនេះទៅប្រាប់អ្នកណាឲ្យសោះណាមីងសន្យាណាហើយគួយនៅតែម្នាក់ឯងចឹងនៅតាមដែរមួយត្រូវតែប្រយ័ត្នយ៉ាងផងណាអត់អីទេអ្នកមីងខ្ញុំអាចនៅម្នាក់ឯងបានសុំអ្នកមីងកុំអារម្មណ៍អីអញ្ចឹងមីងត្រឡប់ទៅវិញហើយណាក្មួយប្រមើថាសុខភាពខ្លួនឯងផងចាអ្នកមីងណែ
បើគេឃើញក៏ឃើញទៅយានអីក្រែងពួកយើងនេះជាគូដណ្ដឹងនឹងគ្នាអីមកសន្យាណាថាពេលដែលបងមើលឃើញអូននេះមិនតំណាចោលបងនោះទេមកឥឡូវឡើងនេះមនុស្សស្រីក៏ហោះសន្យាថាពេលដែលខ្ញុំមើលឃើញហើយមិនតំណាចោលខ្ញុំចាប់ពីតែពេលនេះនាងមិនជាបាត់សន្យានាងកុំគិតតែកិច្ចពីខ្ញុំរួចទេសោះណាណ៎ណែឆាត់មកអញ្ចឹងមិនដែលស្គាល់សោះនេះហើយ profile ក៏មិនតាំងរូបទៀតអើយតែវដែរជួយខ្ញុំហ្នឹងតាតាមពិតមុខនាងក៏បែបនេះសោះនាងកុំចង់កិច្ចពីខ្ញុំមិនសោះណាដល់ខ្លួនម្ល៉េះឬមួយក៏ជានាងឈប់មកសំណាងខ្ញុំមកមានរឿងចាំនិយាយជាមួយបងត្រូវអីទៅសោះចាំនិយាយពេលក្រោយទៅណាឈប់សិនមកសំណាងរឿងហ្នឹងគឺសំខាន់ណាស់ណាសោះរឿងសំខាន់សោះហ្នឹងគឺជាអីចាំនិយាយមកណារឿងនោះគឺអ្នកដែលមើលថាបងប្រមុននោះមិនជាបងនិតនោះទេហើយខ្ញុំមកក៏ស្គាល់មកគាត់យ៉ាងច្បាស់ដែរខ្ញុំមកអាចនាំបងទៅរកគាត់បានណាមែនទេសោះចាបងអុយគេជិះម៉ូតូគេមនុស្សតាឈប់សិនមកសំណាងតែខ្ញុំមានរឿងសំខាន់ចង់ប្រាប់បងណាបងមិនតោមានរហូតពេលយ៉ាងម៉េចហើយអ្នកនេះយ៉ាងម៉េចហើយខ្ញុំមិនអីទេហុយនេះគឺជាអូនទេបងតាមរកអូនយូរហើយណាមើលទៅដូចជាសង្ស័យនឹងគ្នាតាមានណែបងយើងកុំខ្វល់រឿងគេអីយើងមកកាត់រឿងយើងវិញប៉ិនមែនទេសោះហើយរឿងសំខាន់របស់សោះមួយទៀតនោះគឺជារឿងអីចាំនិយាយមកណាព្រោះថាបងក៏កំពុងតែតាមរកគេដូចគ្នាអញ្ចឹងបានន័យថាបងដឹងរឿងនឹងហើយមែនទេត្រូវហើយបើអញ្ចឹងណាយើងត្រូវកន្លែងនិយាយគ្នាសិនតោះនីអូនមានត្រូវត្រង់ណាអត់ហ្នឹងខ្ញុំអត់អីទេបើអញ្ចឹងចាំបងជូនទៅផ្ទះណាចាបន្តនេះភ្នែកអូនកាត់អីហ្នឹងដូចជាមើលមិនឃើញភ្នែករបស់ខ្ញុំមានកាត់អីណាបានហើយអន្តាអូនកុំកុហកបងអីអូនខ្លះបដូរកែភ្នែកជាមួយវាមែនទេបើសួរថាមែនទេតាបងសំហាព្រោះខ្ញុំស្រឡាញ់គេបទោអីតា
ោះនឹងមែនទេជាផ្ទះរបស់ស្រីតានោះចាបងមើលទៅដូចជាគាត់នៅខាងក្នុងបងអរគុណណាស់ដែលសោះនេះជូនមកមកបើអញ្ចឹងសោះត្រឡប់ទៅវិញចឹងណាចាបងមួយមួយណាស់តាតាន េះកិត្តិកិច្ចពីខ្ញុំកិត្តិរួចមែនទេកិត្តិស្អីហើយលោកជាអ្នកណាខ្ញុំមិនដាច់ស្គាល់លោកទេណាថាយ៉ាងម៉េចមិនដាច់ស្គាល់នេះបាត់ការចងចាំទៅដឹងខ្លាំងចង់ឲ្យខ្ញុំនេះរំលឹកការចងចាំវិញអត់ខ្លាំងណាអូនតាមកនេះអញថាតែងទៅអូនតាគេថាមិនស្គាល់អញចាប់តែងទៅមិនស្គាល់បានយ៉ាងម៉េចទៅបើមិនស្គាល់ហេតុអីក៏នាងនេះតើមើលថែខ្ញុំអស់ជាច្រើនខែហើយបើចង់បកកាយខ្ញុំនេះក៏មានផតាំងដែរណានេះជាស្អីតើជារូបអូននឹងគេតើយ៉ាងម៉េចនេះឃើញផតាំងនៅក្នុងមុខបែបនេះហើយមានអីបកកាយទៀតទេថ្ងៃនេះខ្ញុំមកយកនាងត្រឡប់ទៅវិញតាមពាក្យសន្យាដែលនាងបានសន្យាជាមួយខ្ញុំថានាងមិនតាចោលខ្ញុំនោះអីមិនមិនមិនកោនេះព្រមទទួលស្គាល់ឲ្យមែនទេថាពួកយើងធ្លាប់រស់នៅជាមួយគ្នាហើយពួកយើងនេះក៏ធ្លាប់ហេកុំមកព្រៃផ្ដាស់នៅទីនេះណាបាយហ៊ានតែប៉ះពាល់ប៉ះខ្លាំងជាងហ្នឹងយើងដល់អីឲ្យបែកមាត់តែជាមិនខាននោះទេបានហើយបងសង្ហានេះលោកត្រូវការអីឲ្យប៉ិនប្រកាសប្រឆាំងនិយាយមកត្រូវការអីអញ្ចឹងហ៎គឺខ្ញុំត្រូវការយកនាងត្រឡប់ទៅវិញហ្នឹងណាឈួតខ្ញុំមិនទៅជាមួយលោកនោះទេមិនទៅហេតុអីទៅតាក្រែងពួកយើងស្រឡាញ់គ្នាអីអ្នកណាថាខ្ញុំស្រឡាញ់លោកលោកក៏តែតែដឹងខ្ញុំនឹងបងសង្ហាពួកយើងជិះរៀបការហើយថាម៉េចជិះរៀបការជិះរៀបការនាងក៏ហក់ខ្ញុំមែនទេបើនាងមិនបានស្រឡាញ់ខ្ញុំហេតុអីកន្លងមកនាងទៅមើលថែខ្ញុំស្លាញ់នេះលោកចង់ដឹងខ្លាំងណាស់មែនទេចាំខ្ញុំនេះប្រាប់ខ្ញុំទៅមើលថែលោកដោយទុននីតិមិនមែនដល់ក្រេះស្លាញ់នឹងទេម្យ៉ាងទៀតគ្រូសាលោកមានលុយលោកដឹងទេថាខ្ញុំទៅមើលថែលោកប្រមាណខែនេះខ្ញុំប្រមូលបានប្រមាណខ្ញុំប្រមូលបានច្រើនខ្លាំងណាស់ខ្ញុំមិនជឿនោះទេនេះមានអ្នកបង្ខំឲ្យនាងនិយាយបែបនេះមែនទេចរិតនឹងទន់ភ្លន់នាងគ្មានថ្ងៃធ្វើរឿងបែបនេះនោះទេលោកពិតជាល្ងង់មែនស្រួលបាក់ខ្លាំងណាស់លោកដែរលើពាក្យមួយឃ្លានេះទេផ្អែមអង្កប់ពឹសពឹសពឹសនៅខាងក្រៅតន់ភ្លន់តែខាងក្នុងវិញដូចផ្លែល្វាខ្ញុំមិនគូណាដាក់ចិត្តស្រឡាញ់នាងសោះតែចាប់ពីថ្ងៃនេះតទៅខ្ញុំសុំដកពាក្យវិញហើយណាពីពេលនេះរឿងគ្រប់យ៉ាងត្រូវបានបាញ់ចប់ត្រូវខឹងឬស្អប់សូមមុនបន្តចុងណាបងសុខាព្រោះពេលនេះត្រូវតែឲ្យនៅតែ
បន់ទុំសំយំណាសំយំអូនល្អរបស់បងអូនធ្វើបែបនេះគឺត្រូវហើយណាតែឆាប់ថយចេញទៅណាប្រយ័ត្នញ៉ឹងនេះមកឃើញមានរឿងធំនេះបារម្ភខ្លាចគេមកឃើញឬមួយក៏ខ្លាចចិត្តខ្លួនឯងខ្លាចចិត្តអីទៅខ្ញុំប្រាប់ហើយតើថាខ្ញុំមកដល់ស្លាញ់លោកលើក្រោយកុំមករញ៉េរញ៉ៃជាមួយខ្ញុំទៀតចង់រត់ផងឯងខ្ញុំមិនឲ្យរត់នោះទេលែងលែងណាខ្ញុំមិនលែងមិនលែងទេណាបើមិនលែងខ្ញុំមិនស្អែកឲ្យអ្នកនេះទៀតលើស្រែកទៅខ្ញុំនេះមិនខ្លាញ់នោះទេហើយអ្នកដែលត្រូវជឿខ្លួនក៏មិនមែនជាខ្ញុំដែរគឺជានាងមនុស្សប្រុសចិត្តអាក្រក់នឹងកែនេះខាបងសំណាងយកទៅបោកទៅណាខ្ញុំឯងឡើងទៅលើផ្ទះໄວហ៎ឬមួយកូនឯងឡើងទៅឲ្យដៃបងសំណាងអត់តែអ្នកនាងខ្ញុំឡើងយកអីវ៉ាន់យកទៅតុងតាអឺយកអីវ៉ាន់តុងចឹងវាមិនអីទេតែរឿងនាងប្រជាភ្នែកនោះត្រូវលាក់បាំងឲ្យជិតផងប្រយ័ត្នបងសំណាងក៏ដឹងចាអ្នកនាងអ្នកនាងកុំអារម្មណ៍អីខ្ញុំនឹងលាក់បាំងរឿងនេះមិនឲ្យគាត់ដឹងនោះទេចម្លែកមើលទៅនាងណាដូចជាមើលមិនឃើញអ្នកនាងនេះអ្នកនាងកុំអារម្មណ៍អីខ្ញុំកំពុងតែបោះសម្លៀកបំពាក់ហើយនេះមានរឿងអីទៅបានជាភ្នែករបស់នាងមើលមិនឃើញសោះអញ្ចឹងហើយបើមើលមិនឃើញទេមិនក៏ខំប្រឹងសម្ដែងខ្លាំងម្ល៉េះអ្នកនាងនេះអ្នកនាងស្លាប់ទៅវិញចុះណាប្រយ័ត្នលោកប្រុសសំណាងតាមរកលោកប្រុសសំណាងស្លាញ់អ្នកនាងខ្លាំងណាស់ណាស្រីឈ្កួតហើយអ្នកណាស្លាញ់នេះនោះអឺអឺអឺអ្នកនាងនេះកាត់អីមិនក៏សម្លេងខុសធម្មតានេះមកតៃទៀតហើយមកជួយហាងខាងហ្នឹងណាមកជួយធ្វើអីការងារប៉ុណ្្នឹងខ្ញុំអាចធ្វើបានខ្ញុំមកជួយហាងព្រោះថានេះគឺជាខាងរបស់ខ្ញុំខ្ញុំនេះមិនចង់ឲ្យនាងហាងទាំងអស់ព្រោះថាខ្ញុំខ្លាចនាងនេះដាក់ដើមខ្ញែបានអញ្ចឹងក៏តាមចិត្តណែនេះនាងចង់ធ្វើបាបខ្ញុំមែនទេបានបានបាននេះណែស្មានតែខ្ញុំចាញ់លោកមែនទេនេះកូនស្នាងជម្រាបសួរលោកប្រុសលោកស្រីល្អមែនកូនកូនស្នាងម៉ាក់មានរឿងចង់និយាយជាមួយឆាប់តាមប៉ាម៉ាក់មកលោកនេះប្រហែលជាត្រូវមកតែដឹងកុំមកដេកខ្ញុំណាខ្ញុំមកវិញឥឡូវហើយម៉ាក់ប៉ាកូនសំណាង
ម៉េចក៏កូនណាធ្វើបែបនេះដាក់កន្តាហ៎មានហេតុក៏សំណាកូនធ្វើបែបនេះដូចជាជ្រុលទៅហ៎ណាម៉ាក់ប៉ាមកពីគេខ្លួនឯងគេនិយាយថាគេចង់បានទ្រព្យសម្បត្តិយើងនោះអីបាត់ធោះអាកូនល្ងងម៉ាក់មនុស្សស្នាថាឯងនេះល្ងងដល់ស្នានេះសោះម៉េចក៏ឯងមិនចេះប្រើខួរក្បាលគិតសោះអញ្ចឹងបានហើយឯងចាប់ឲ្យកន្តាត្រឡប់ប្រទេសគេវិញទៅមិនបានទេប៉ាម៉ាក់ខ្ញុំសម្រេចចិត្តហើយខ្ញុំមិនបោកក្រៅនោះទេហើយខ្ញុំសុំទោសផងប៉ាម៉ាក់កូនសំណាងកូនសំណាងអើយកូននេះក្បាលរឹងដូចអូវវិញអញ្ចឹងណែអូនមិនករៀនដាស់ដល់បងអញ្ចឹងមកពីបដិស្ដាប់នឹងនេះគេតែខ្ញុំនេះត្រូវមិនអញ្ចឹងហ៎មិនត្រូវទេបើមិនត្រូវវាល្អហើយមកឲ្យខ្ញុំជួយបើចង់ជួយខ្លះណាក៏ចិត្តទាំងអស់ទៅណាយកទាំងអស់ក៏បានបានហើយចូលទៅសម្រាប់ទៅការងារនេះទៅឲ្យខ្ញុំធ្វើណែឈ្គួរតែដឹងកាលលោកយកខ្ញុំមកឲ្យបំរែអញ្ចឹងហើយការងារទាំងអស់នេះជាទូនីតិរបស់ខ្ញុំប្រាប់បើទៅសម្រាប់ក៏ទៅសម្រាប់ទៅកំដើម៉េចព្រលឹមម៉េចទៅមីងតាបោកខោអាវហើយនៅរួចហើយអ្នកនាងល្អមីងតានាងអាយមានខាត់បាត់ស្នាងអត់គឺស្អីវិញវៃណាលោកប៉ាអ្នកម៉ាក់ជំរាបសួរលោកស្រីលោកប្រុសជំរាបសួរល្អហើយកន្តានេះមុនហ្នឹងកូនចង់ធ្វើអីហាដូចជាចង់ប្រាដៃប្រាជើងដាក់កន្តាផងឯងអត់ទេប៉ាម៉ាក់ខ្ញុំម៉ាក់បាត់ធលីឲ្យវាតើញ៉ាំតិចតែពិតមែនហើយលោកស្រីលោកប្រុសបើបែបនេះមែនល្អតែកុំឲ្យគិតចង់ធ្វើអីផ្សេងណាបើគិតចង់ធ្វើអីផ្សេងខ្ញុំនឹងប្រពន្ធដឹងខ្ញុំមិនឲ្យរួចខ្លួននោះទេកូនតែម៉ាក់ចង់នាំកូនទៅដល់ជាមួយណាមិនបានទេប៉ាម៉ាក់កូនសំណាស្រីម្នាក់នេះត្រូវទៅនៅជាមួយខ្ញុំព្រោះតែខ្ញុំនឹងអនិតខំអ្នកបំរើណាកូនសំណាងនេះឯងកាន់តែប្រេះផ្ដាស់ហើយណាកូនសំណាងនេះឯងកាត់ទៅអ្នកណាហាបានធ្វើបាបបានសម្បីតមនុស្សស្រីពិតមែនហើយនេះឯងកាត់ទៅអ្នកណាឯងនេះមិនចេះកាត់មករាប់ប៉ាសោះប៉ាមិនដាច់ធ្វើបាបមកឯងសម្បីតែម្ដងគឺកូនកាត់ទៅរាល់លប៉ានឹងណាលប៉ាកូននេះមិនដាច់ធ្វើបាបមនុស្សដែលកូនស្រឡាញ់ណាកូនណាទុកនេះដូចជាកាប់ផ្នែកអញ្ចឹងមែនទេនេះអឺពិតមែនហើយលប៉ាណាម៉ាក់យ៉ាងម៉េចប៉ាម៉ាក់បានលឺហើយនៅប៉ានឹងម៉ាក់លឺបែបនេះប៉ានឹងម៉ាក់សប្បាយចិត្តណាបើអញ្ចឹងម៉ាក់សុំកូនតាទៅនៅជាមួយព្រោះថាកូនណាមានគុណិតមើលថែហើយមិនបានទេប៉ាម៉ាក់អូននេះខ្ញុំចាត់ទុកដូចជាម្ចាស់ស្ត្រីចំណែកស្រីម្នាក់នេះវិញណាខ្ញុំចាត់ទុកដូចជាអ្នកបម្រើអេយ៉ាងម៉េចអញ្ចេះធ្វើនោះក៏មិនបានធ្វើនេះក៏មិនបានកូនណាចង់យកមកជាមួយកូនតាណាមែនទេកូនណែណែណែកុំចង់ស្រវ៉ាចាប់ត្រីដៃពីរណាមិនមែនអញ្ចឹងទេប៉ាម៉ាក់ខ្ញុំស្រឡាញ់តែអ្នកម្នាក់គាត់ហើយហាត់ផលដូចខ្ញុំបាននិយាយមុននឹងអញ្ចឹងប៉ាម៉ាក់គឺស្រីម្នាក់នេះជាអ្នកស្ម័គ្រចិត្តមកបម្រើខ្ញុំនឹងអ្នកម្នាក់ប៉ាម៉ាក់លោកប្រុសលោកស្រីត្រាប់ទៅវិញចុះហើយខ្ញុំអរគុណហើយដែលលោកប្រុសលោកស្រីមានម្ណងល្អលើខ្ញុំតែខ្ញុំសូមនៅបម្រើអ្នកនាងនេះនៅលោកប្រុសសំណាងទៅចុះយ៉ាងម៉េចឲ្យប៉ាម៉ាក់បាញ់លឿននៅដោយកន្តាគេនិយាយបែបហ្នឹងហើយតើបងត្រឡប់ទៅវិញតើអូនព្រៀងក្មេងៗទៅក្មេងៗជាអ្នកដោះស្រាយចុះពួកយើងយកគុំយុទ្ធនោះស្អីទេមិនចេះខ្មាស់ខ្មៃទេតើអូននេះដូចជាល្ងាចណាស់ហើយនេះត្រឡប់ទៅវិញចុះណាបើសំណាងតែខ្ញុំមិនចង់សម្រាកនៅទីនេះណាមិនមែនទេនេះព្រោះថាថ្ងៃនេះបងមានរឿងចង់បដៅអ្នកបម្រើនេះមិនដឹងថាតើនិយាយអីដាក់ប៉ាម៉ាក់បងខ្លះទេទៅបានជាពួកគាត់មកអាណិតអាសូរបែបនេះបើសំណាងណាបដៅវាតិចតិចបានហើយណាប្រយ័ត្នវានេះងាប់បាទអនិតគួរឲ្យស្រឡាញ់ណាស់នេះអញ្ចឹងខ្ញុំទៅហើយណាបាទថាគ្នាកណ្ដាលវាបែបនេះມັນខ្មាស់មិនខ្មាក់ដែរទេនេះគ្នាទេមានបញ្ហាទៅដឹង
បានមើលមិនដឹងថាគេថើបគ្នាឬក៏ធ្វើអីនោះបានទេមកតាមខ្ញុំមកណែចង់នាំខ្ញុំទៅណាហ្នឹងខ្ញុំមិននាំនាងទៅសម្រាប់ចៅនោះទេអង្គុយចុះណែនេះផ្នែករបស់នាងកាត់អីផ្នែកខ្ញុំមានកាត់អីណាមិនកាត់អីអញ្ចឹងហ៎ចុះថ្ងៃនេះខ្ញុំពាក់អាវពណ៌អីគឺខាងក្រៅអាវធំខាងក្នុងអាវយឺតខ្ញុំសួរពណ៌ពណ៌អីអឺខ្ញុំមិនស្គាល់ពណ៌នោះទេខ្ញុំជំនួសខ្វាក់ពណ៌ឆ្លើយបានល្អចុះដៃដែលខ្ញុំធ្វើនេះមរៀងប្រហែល4ណាណានឹងស្ទាបចុះដៃដែលខ្ញុំធ្វើនេះមរៀងប្រហែល4ណាណានឹងស្ទាបខ្ញុំមិនបានឲ្យនឹងស្ទាបនោះទេខ្ញុំវាជ្រក់ដៃបាននេះមរៀងប្រហែលមរៀង1ចុះនេះវិញមរៀង2នាងឆ្លើយខុសហើយតែខ្ញុំមកឃើញ2ណាតែខ្ញុំធ្វើដៃ3ណាខ្ញុំសួរនាងម្ដងទៀតផ្នែករបស់នាងកាត់អីខ្ញុំប្រាប់ផែងតាថាផ្នែករបស់ខ្ញុំមិនកាត់អីនោះទេមិនក៏ឌឺខ្លាំងម្ល៉េះខ្ញុំមិនបានឌឺគិតខ្លួនឯងអូយខ្ញុំនេះនិយាយឡើងឆ្នៃនាងហើយខ្ញុំសួរនេះក៏នាងមិនប្រាប់សួរនោះក៏នាងមិនប្រាប់បានចាំខ្ញុំនេះស្វែងរកការពិតដោយខ្លួនឯងឈប់តាលោកកុំធ្វើបាបនាងនេះណាណែនេះខ្លួនឯងដល់ថ្នាក់នេះហើយនៅបារម្ភពីគេទេដេកលោកសន្យាជាមួយខ្ញុំសិនមកណាហើយខ្ញុំនេះនិយាយមិនឆ្នៃនឹងនោះទេមនុស្សស្រីល្ងងអើយណែធ្វើអីនឹងកែងនឹងនេះឲ្យខ្ញុំសិននិយាយអញ្ចឹងហើយខ្ញុំនេះយកឈ្នួលនៅឲ្យស្ងៀមទៅខ្ញុំនេះកែងតាមផ្លែទេទោះជាពេលវេលាដែលយើងស្គាល់គ្នាមិនសូវយូរតែយើងដូចជាគូដែលទេវតាបានចាមិនក៏ស្ងាត់ខ្លាំងម្ល៉េះដូចជាគ្មានអ្នកនៅផ្ទះតាអូយអូនតាអូនតាមិនក៏មិនជាប្រយ័ត្នសោះអញ្ចឹងហើយមានត្រូវខ្លាំងអត់ហ្នឹងបងសង្ហាខ្ញុំមិនអីទេហើយបងមកអីទៀតហើយហ៎តាដសារតែបងបារម្ភពីអូននឹងណាទៅបានជាបងមករកអូនហើយចោលអ្នកផ្ទះនេះតំណអស់ហើយទៅបានជាបណ្ដោយអូនទៅបែបបណ្ដោយដល់ខ្លួនឯងចឹងបងសង្ហាថ្ងៃនេះអ្នកផ្ទះនេះមិននៅនោះទេតែបើពួកគេនៅក៏កាយងារទាំងអស់នេះខ្ញុំជាអ្នកធ្វើដដែលបងក៏ដឹងស្រាប់ថាខ្ញុំមកនេះខ្ញុំមានតួនាទីជាអ្នកបំរើតាតែទោះជាយ៉ាងណាអាសនៈនោះក៏គួរតែមើលថែអូនខ្លះដែរមិនគួរណាទុកឲ្យអូននៅតែម្នាក់ឯងបែបនេះនោះទេបងគិតថាអូនណាគួរតែត្រឡប់ទៅវិញទៅអូនពីការផ្នែកអូននៅទីនេះមិនស្រួលទេបងសង្ហាបងកំរំអីទោះខ្ញុំពិការភ្នែកក៏ខ្ញុំអាចធ្វើការងារបានតាចុះអូនខ្លាចគេដឹងទេថាម៉េចពិការភ្នែកមិនអីនោះទេបងសង្ហារឿងដែលខ្ញុំពិការភ្នែកខ្ញុំគ្មានខ្លាចពួកគេដឹងនោះទេតែយ៉ាងណាក៏បងនេះនៅតែបារម្ភពីអូនមិនក៏សំណាងពីយកស្រីម្នាក់ណាមកនៅជាមួយហើយស្រីម្នាក់ណាពិការភ្នែកទៀតផងឬមួយក៏វាមានតំណែងតំណងអីស៊ីចម្រើនជាមួយគ្នាអត់កើតទេយើងត្រូវទៅយករឿងនេះទៅប្រាប់ច្បាស់សិនបងសង្ហាបងកំរំពីខ្ញុំអីខ្ញុំអាចមើលថែខ្លួនឯងបានបងត្រឡប់ទៅវិញចុះកុំអត់មានរឿងធំជាងនេះអីណាបានបងទៅវិញក៏បានតែអូនមើលថែខ្លួនផងណាបងបារម្ភចាខ្ញុំដឹងហើយថាយ៉ាងម៉េចក្មេងស្រីម្នាក់នោះប្រកាសភ្នែកទៅហើយច្បាយអញ្ចឹងមានន័យថា
ក្មេងស្រីម្នាក់នោះវាវះកាត់កែវភ្នែកឲ្យអាសំណាងជាក់ជាមិនខានប្រហែលជាវាស្រឡាញ់អាសំណាងខ្លាំងហើយទៅបានជាវាព្រមលះបង់អាសំណាងអីដល់ថ្នាក់នេះបាទច្បាយហើយខ្ញុំក៏គិតថាអាសំណាងវាស្រឡាញ់ស្រីម្នាក់នោះដូចគ្នាក្រៅហើយបើវាមិនស្រឡាញ់វាក៏មិនយកស្រីម្នាក់នោះយកមកនៅជាមួយវាដែរបែបនេះយើងក៏ស្រួលធ្វើការដែរអាស្តាលបាទច្បាយឯងទៅចាំខ្លោះមើលពួកវាទៅពេលណាដែលមានឱកាសល្អក៏ចាត់ការទៅណាបាទច្បាយជំរាបសួរលោកស្រីលោកប្រុសក្មួយនៅមែនទេដែលឈ្មោះថាសុផានោះបាទហើយក្មួយមានរឿងអីចង់និយាយជាមួយពូមីងគេចាំនិយាយមកណាគឺខ្ញុំមានរឿងខ្លះចង់ប្រាប់ទៅលោកស្រីលោកប្រុសតាមពិតទៅខ្ញុំក៏មិនចង់និយាយប្រមាណដែរប៉ុន្តែខ្ញុំឃើញហើយខ្ញុំត្រូវមិនបានខ្ញុំមិនដឹងដល់អន្តានេះក្មួយចង់និយាយដល់រឿងកូនសំណាងធ្វើបោកប៉ុន្តែនៅមែនទេពូនឹងមីងនេះជាយាមខាត់គេដែរតែគេមិនស្ដាប់សោះហើយពូគិតថាគេក៏មិនធ្វើបោកប៉ុន្តែណាស់ណាដែរព្រោះថាមើលទៅកូនសំណាងដូចជាស្រឡាញ់ប៉ុន្តែណាបាទលោកប្រុសលោកស្រីតែសារតែខ្ញុំដឹងថាគេស្រឡាញ់អន្តាទើបបានជាខ្ញុំនេះមកនិយាយខ្ញុំមិនចង់ឲ្យគេស្ដាយក្រោយនោះទេស្ដាយក្រោយស្ដាយក្រោយរឿងអ្វីទៅក្មួយតាមពិតទៅអន្តាលាក់បាំងរឿងនេះមិនឲ្យអ្នកណាដឹងនោះទេប៉ុន្តែខ្ញុំត្រង់មិនបានពេលដែលឃើញអន្តាលំបាកគឺអន្តាបានវះកាត់កៅភ្នែកផ្លាស់ប្ដូរឲ្យលោកប្រុសសំណាងថាម៉េចបងសូមលោកស្រីលោកប្រុសជួយអន្តាផងកុំឲ្យលោកប្រុសសំណាងនិងអ្នកនាងលីធ្វើបាបអន្តាពេកអីមិនឲ្យទេក្មួយចាំពូនេះចាត់ការជូនបងខ្ញុំនឹកស្មានថាកូនតាហ៊ានលះបង់ដើម្បីកូនសំណាងរបស់ថ្នាក់នេះសោះមិនមែនទេអូនដោយសារតើអន្តាស្រឡាញ់លោកប្រុសសំណាងខ្លាំងគេហ៊ានលះបង់សម្បីតែជីវិតបែបនេះហើយទើបបានជាខ្ញុំយករឿងនេះមកប្រាប់លោកស្រីលោកប្រុសខ្ញុំមិនចង់ឲ្យលោកប្រុសសំណាងស្ដាយក្រោយមួយថ្ងៃក្រោយនោះទេអរគុណហើយក្មួយដែលយករឿងនេះមកប្រាប់ពូមិញតាំងពេលធ្វើអីហ្នឹងណែដើរមកស្អាតស្អាតដូចជាខ្មោចណែមនុស្សដើរមកធម្មតាអន្តាតែមកពីយើងហ្នឹងមើលមិនឃើញខ្លួនឯងណែស្អីហ្នឹងសម្លៀកបំពាក់ហ្នឹងណាឃើញថាសម្លៀកបំពាក់យើងនេះចាស់ចាស់អស់ហើយទៅបានជាខ្ញុំទិញយកមកឲ្យហើយក៏មានឈុតរីត្រីផងណាណែទិញឈុតរីត្រីហ្នឹងឲ្យអាស្លៀកហ៎យើងនេះខ្ញុំមិនស្លៀកនោះទេយកទៅឲ្យអ្នកនាងម្ចាស់របស់លោកទៅអត់ចង់គឺខ្ញុំនេះទិញយកមកឲ្យនាងស្លៀកហ្នឹងខ្ញុំមិនស្លៀកបាទថយនេះភ័យនឹងស្លេកមុខឃើញនេះបើចង់ដឹងថាក្នុងហ្នឹងមានអីខ្លះក៏មើលខ្លួនឯងទៅនេះមើលមិនឃើញមែនទេអ្នកណាថាខ្ញុំមើលមិនឃើញនៅក្នុងនេះសត្វអាវយីទាំងអស់ខោហើយខោហើយនៅក្នុងនេះមានអាវ៉ាន់តាតើតា2 3ឯណោះអ្នកណាលោកតាញ់ក្រែងនាងថាភ្នែកនាងមើលឃើញហីមិនក៏មិនដឹងអីសោះអញ្ចឹងតាមពិតទៅនៅក្នុងនេះសត្វអាវយីទាំងអស់មានអាវក្នុងអាវ៉ាន់តាមកពីណានាងនេះពិតជាស្រួលបោកមែនអូនេះលោកចាត់ទុកខ្ញុំជាទូកំប្លែងមែនតើមិនហ៊ានទេមនុស្សឈួតអុយនំបានតើមនុស្សឈួតមកណាមកខ្លាំងបើមកវិញណាមនុស្សឈួតចូលចិត្តធ្វើបាបគេរត់តែដងណែញញឹមហ្នឹងជាប់ចិត្តនឹងខ្ញុំមែនទេអុយនេះអត់ត្រៃទេហើយឥឡូវមិនកកាយខ្លាំងម្ល៉េះតាំងពីមុនបាត់តាអស់ហើយណែកុំខ្លាំងឯងពេកណាខ្ញុំមិនស្លន់ដូចពីមុននោះទេបើបូកាខ្លាំងណាក៏ចុះមកបើអ្នកណាចុះទៅមានតែឈួតអត់ចង់ចុះទៅទេចាំហូបឆ្អិនណាចាំចុះទៅណែបើចុះនៅលើហ្នឹងក៏នៅលើហ្នឹងរហូតទៅហើយបាយក៏បាច់ញ៉ាំដែរអញ្ចឹងចុះមកហើយមនុស្សរឿងស្អីមនុស្ស
្នាទាំងពីរណាស់ខ្ញុំអត់នេះមានរឿងអីចង់និយាយជាមួយខ្ញុំមែនទេគឺមានអ្នកគ្រូពេទ្យខ្ញុំចង់សួររឿងកូនតាថាយ៉ាងម៉េចឬក្មួយតាចង់អ្នកទាំងពីរចង់សួររឿងអីបើខ្ញុំអាចនិយាយបានខ្ញុំនឹងនិយាយណាកូនតាជាអ្នកផ្លាស់ប្ដូរការភ្នែកឲ្យកូនសំណាមែនទេអ្នកគ្រូពេទ្យរឿងហ្នឹងគឺខ្ញុំនិយាយមកអ្នកគ្រូពេទ្យតាមការពិតទៅពួកខ្ញុំមិនដឹងរឿងនេះហើយតែខ្ញុំគ្រាន់តែចង់ឲ្យអ្នកគ្រូពេទ្យបញ្ជាក់រឿងនេះបន្ថែមបានតែទាំងពីរដឹងហើយខ្ញុំក៏លះបង់ទៀតដែររឿងនេះវាជាការពិតការពិតមិនក៏អ្នកគ្រូមិនប្រាប់ខ្ញុំតាំងពីដំបូងពិតមែនទេមិនក៏អ្នកគ្រូពេទ្យមិនប្រាប់ពួកខ្ញុំតាំងពីដំបូងមកម្ល៉េះហេតុអីក៏ចាំបាច់លះបង់គ្នាដល់ថ្នាក់ហ្នឹងតាមការពិតនេះខ្ញុំក៏ចង់យករឿងនេះមកប្រាប់អ្នកទាំងពីរដែរតែក្មួយតាគេសំអង្វរពុទ្ធឲ្យកូនតាមិនក៏កូនល្អអីយ៉ាងនេះពិតមែនហើយអ្នកក្មួយតាជាមនុស្សល្អខ្លាំងណាស់ទោះបីអ្នកទៀវធ្វើបាបគេយ៉ាងណាក៏គេនៅតែគោរពស្លាញ់អ្នកទៀវដែរបើកូនតាជាអ្នកផ្លាស់ប្ដូរការផ្នែកឯកូនសំណាងចោះលុយ10000ដុល្លារនោះអ្នកទៀវយកទៅណាឬមួយក៏អ្នកទៀវយកខ្លួនឯងចំពោះរឿងនេះឯងខ្ញុំក៏មិនដឹងដែរព្រោះថាក្មួយតាគេក៏មិនបាននិយាយប្រាប់ខ្ញុំដូចគ្នាតែយ៉ាងណាក៏ពួកខ្ញុំនេះអត់គាត់អ្នកគ្រូហើយតែអ្នកគ្រូយករឿងនេះមកប្រាប់ខ្ញុំត្រង់ត្រង់សោះប្រមាណចាំខ្ញុំនេះជាអ្នកចាត់ការខ្លួនឯងណាចាអ្នកបានតាំងពីអស់កិច្ចការអីហើយខ្ញុំលាទៅសិនហើយចុះអ្នកគ្រូនេះមានកិច្ចការអីទៀតមែនទេគឺមានអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូលះរឿងនេះជាការសម្ងាត់កុំឲ្យអ្នកណាដឹងឲ្យសោះជាពិសេសកូនសំណាងបងហេតុអីទៅកូនសំណាងគាត់ទៅដឹងណាបានតាំងពីអស់កិច្ចការអីហើយខ្ញុំលាទៅសិនហើយចុះអ្នកគ្រូនេះមានកិច្ចការអីទៀតមែនទេគឺមានអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូលះរឿងនេះជាការសម្ងាត់កុំឲ្យអ្នកណាដឹងឲ្យសោះជាពិសេសកូនសំណាងបងហេតុអីទៅកូនសំណាងគាត់ទៅដឹងណាអូនបងគិតថាបងចង់ឲ្យកូនសំណាងមើលដូចខ្លួនឯងថាអ្នកណាល្អអ្នកណាអាក្រក់បងបើគេមើលមិនដឹងវិញនោះកូនតានេះមិនស្លុតទៅហើយបាត់ហើយអូននេះអូនគិតថាអាខ្លាំងកូនយើងវាល្ងងខ្លាំងណាស់ហើយយ៉ាងណាក៏វាកាត់មកបងឆ្លាត 99% ដែរណែបងបងមានមោទនភាពលើខ្លួនឯងខ្លាំងពេកទៅដឹងបងនិយាយតែការពិតតាអូនកុំបារម្ភអីបងចង់ឲ្យអាខ្លាំងនេះវារត់ដល់ខ្លួនឯងថាអ្នកណាស័កសមធ្វើជាភរិយានិងម៉ាក់ម៉ាក់ដ៏ល្អរបស់កូនវាពីបងទៅណាហើយតាទៅកាត់ការឲ្យយើងបន្តិចមកចាអ្នកនាងឈប់អ្នកនាងមានការអីមែនទេណែអញដឹងទៅយើងឲ្យអញកាត់ការនេះយកទៅធ្វើអីគេយកទៅរៀបចំកម្មវិធីចប់ពីយើងនឹងណាអញ្ចឹងតែអ្នកនាងអេជួយកាត់ដំណាស្អាតស្អាតឲ្យយើងបន្តិចមកណាចាអ្នកនាងនាងតាយើងអាណិតឯងណាស់វើយនេះកាល្អរបស់យើងហ្នឹងតាមកទៅស្អីទីនេះតែម្នាក់ឯងហ៎ណែមិនលឺខ្ញុំសួរទេលឺតែផ្នែកមានមិនមើលទេថាខ្ញុំកំពុងធ្វើអីណែនេះតោះមកជាមួយខ្ញុំមិនបាត់សំបីតែមួយម៉ាត់តែម្ដងហ្នឹងតោះមកបានយ៉ាងម៉េចបើមកខ្ញុំនៅមកខ្ញុំមកលោកនៅមកលោកអូចង់បានបែបហ្នឹងមែនទេចាំខ្ញុំនេះតឲ្យចង់សាមែនទេបើលោកហ៊ានតែចុកខៀកជាងនេះខ្ញុំនឹងយកកន្ត្រៃកាត់មកលោកជាមិនខាននេះគិតថាខ្ញុំខ្លាចមែនទេចុះលោកគិតថាខ្ញុំនេះគ្រាន់តែគម្រាមលោកមែនទេអូយអាចចរាយយោនេះតាមរំខានយើងមែនទេគិតថាកន្ត្រៃប៉ុណ្ណឹងអាចធ្វើឲ្យខ្ញុំបានអញ្ចឹងហ៎ជាប់ហើយណាអ្នកខ្ញុំណាបែននេះចង់ធ្វើអីក៏បានកិច្ចផងហ៎កូនសំណាងមិនទេកូនសំណាងនេះកូនកំពុងតែធ្វើស្អីហ្នឹងឯង
ូនធ្វើស្អីគួរតែកាញ់ចិត្តនេះខ្លះផងចុះខ្ញុំមានបានធ្វើស្អីណាមិញខ្ញុំគ្រាន់តែចង់និយាយគ្នាធម្មតាជាមួយតាអន្តាឈរនិយាយគ្នាធម្មតាចឹងហ៎ចាប់ដៃចាប់ជើងគ្នាប៉ុណ្ណឹងហើយថាធម្មតាទៀតហើយនឹងតាអីក៏អញ្ចឹងដែរដឹងថាកូនសំណាងជាគូដណ្ដឹងរបស់កូននេះនៅតែឲ្យដៃគេទៀតលោកស្រីម្ចាស់គឺណាមិញគឺខ្ញុំនេះមកមើលតាគេកាត់កានឹងណាក្រែងគេនេះកាត់មិនមែនល្អមែនទេតាឆ្លៃតាមកវិញដែលខ្ញុំនិយាយទៅណាចាចាលោកស្រីលោកតសំណាគាត់មកមើលខ្ញុំកាត់កាបើបែបនេះមានណាល្អហើយនឹងតាមកនេះអ្នកមីងខ្ញុំគិតថាអ្នកមីងមិនចាំបាច់មករវល់នោះទេអ្នកបំរាមម្នាក់នេះខ្ញុំអាចចាត់ការបានហើយហើយណាមួយខ្ញុំជាអ្នកយកគេមកបានអ្នកមីងជាអ្នកវេធ្វើបាបគេដូចជាមិនសមមកជាមួយខ្ញុំអាយម៉ណៃណៃអ្នកណាប្រែនាងឲ្យទៅកាត់កាស្លែងខ្ញុំខ្ញុំឈឺចង់ដឹងខ្លាំងណាស់មែនទេអ្នកនាងនេះជាអ្នកប្រាខ្ញុំហើយនាងក៏តើអញ្ចឹងហ៎មិនចេះបដិសេធខ្លះទេឬក៏យ៉ាងម៉េចស្លែងណែឲ្យខ្ញុំបដិសេធយ៉ាងម៉េចទៅបើផ្កានោះខ្ញុំកាត់ទុករៀបចំពិធីភ្ជាប់ពាក្យរបស់លោកណាហើយក៏តើទាំងខ្លួនជឿអញ្ចឹងហ៎ណែធ្វើស្អីឲ្យចេះបារម្ភពីខ្លួនឯងខ្លះផងហើយបើមិនបារម្ភពីខ្លួនឯងទេគាត់តែគិតដល់អ្នកបារម្ភពីនាងខ្លះផងមនុស្សដូចជាខ្ញុំមានអ្នកបារម្ភដែរហ៎ប្រហែលមានតែអ្នកចង់ខ្ញុំស្លាប់តែមើលទៅណែមិនក៏និយាយអញ្ចឹងខ្ញុំនេះហើយបារម្ភពីនាងដឹងតែថាខ្ញុំនេះបារម្ភពីនាងគ្រប់ពេលឡើយប្រយ័ត្ននឹងតែមកឃើញឃើញអ្នកណាឃើញតើគូគូរលឹងលោកហ្នឹងណាបើគាត់មកឃើញខ្ញុំនេះត្រូវទៀតហើយឃើញឃើញតើខ្ញុំមិនខ្វល់ទេព្រោះខ្ញុំស្រឡាញ់នាងហើយបើពួកគេធ្វើបាបនាងខ្ញុំនឹងការពារណាបានហើយពួកយើងគួរតែបញ្ចប់ទៅហើយណាមួយលោកក៏ចាប់ជាប់ពីជាមួយនាងនេះដូចគ្នាអញ្ចឹងហើយលោកកុំធ្វើឲ្យនាងនេះខកចិត្តអីណានេះយល់ទៅពីអារម្មណ៍គេមិនយល់ពីអារម្មណ៍ខ្លួនឯងខ្លះទេនាងមិនអាចលើក្តីស្រឡាញ់ដែលខ្ញុំមានចំពោះនាងឲ្យតំណែងដតីដូចជាតំណែងបាននោះទេខ្ញុំស្រឡាញ់នាងហើយក៏គ្មានថ្ងៃស្រឡាញ់អ្នកផ្សេងដែរសុំទោសខ្ញុំមិនអាចទទួលយកក្តីស្រឡាញ់របស់លោកបាននោះទេថ្ងៃនេះខ្ញុំសុំចេញតែក្រៅឈប់នេះលោកមិនដឹងឆ្លាក់នឹងខ្ញុំទេណាថាលោកឲ្យខ្ញុំទៅឬក៏អត់អូយបហាជាចង់ចេញតែក្រៅនេះទៅជួបមនុស្សសំខាន់តែដឹងបានដើរតាមខ្ញុំមិនចប់បែបនេះហើយថែមទាំងមកជួយចាំខ្ញុំនៅចន្ទាទាំងព្រឹកបែបនេះទៀតប្រហែលជាមនុស្សម្នាក់នោះសំខាន់ខ្លាំងណាស់ហើយមើលទៅនេះលោកគាត់ថាឲ្យតែខ្ញុំចេញទៅក្រៅខ្ញុំទៅជួបអ្នកផ្សេងអញ្ចឹងហ៎ត្រូវហើយអេបើនិយាយថាអ្នកផ្សេងដូចជាមិនត្រូវទេគួរតែនិយាយយ៉ាងម៉េចទៅណាអនាគតស្វាមីតើត្រូវទេប្រហែលដូចជាលោកនិយាយហាមើលទៅបើអញ្ចឹងខ្ញុំសូមនិយាយត្រង់ៗឲ្យណាលោកប្រុសសំណាងណាខ្ញុំសូមចេញទៅក្រៅទៅជួបអនាគតស្វាមីណាតើលោកអនុញ្ញាតឲ្យខ្ញុំទៅបានទេនេះនាងដូចខ្ញុំហីអាបៀផ្លែផ្កាហ្នឹងនាងចេះមកពីណាលោកសួរខ្ញុំដល់ពេលខ្ញុំឆ្លើយត្រង់លោកថាខ្ញុំនេះផ្លែផ្កាអញ្ចឹងឲ្យខ្ញុំឆ្លើយយ៉ាងម៉េចទៅតបសមឬមួយក៏លោកនេះចង់អានពាក្យកុហកច្រើនជាងបានទេខ្ញុំមិនចង់និយាយជាមួយនាងនោះទេចង់ទៅណាក៏ទៅទៅនេះទៅមានថាយ៉ាងម៉េចតើលោកប្រុសសំណាងខ្ជិលពីអញ្ចឹងហ៎ត្រូវឲ្យបងសំភី
នេះគេយកស្អីមកគិតនោះគឺជារឿងរបស់គេគេចង់គិតអីគេចង់ធ្វើអីជាសិទ្ធិរបស់គេណាបងប៉ាអូនមិនឈឺទេបងសង្ហាគឺខ្ញុំឈឺណាហើយឈឺខ្លាំងទៀតផងបងសង្ហាខ្ញុំឈឺខ្លាំងណាស់ប្រធោយអំប៉ាបងអូនឈឺអូនក៏យំមកពេលដែលអូនយំអស់ហើយវាមិនធូរណាបងសង្ហាខ្ញុំស្វែងគេខ្លាំងណាស់អូខ្លួនឯងតែខ្ញុំស្វែងគេតែដឹងថារឿងនេះមិនអាចទៅរួចកុំយំកុំយំព្រោះពេលមើលតើអឺជាស្រឡាញ់គ្នាណាស់នោះអញ្ចឹងតាបានប៉ះដូចសាច់ស្នេហាខ្ញុំបងសង្ហាខ្ញុំជំនួសស្រីអន់ខ្លាំងណាស់មែនតើខ្ញុំស្អប់ខ្លួនឯងសពហើយអូនស្រីរបស់បងហេតុអីក៏អូនគិតបែបហ្នឹងអូនធ្វើបានល្អបំផុតដែរហើយអូននេះក៏ជាមនុស្សស្រីរឹងមាំដែរឈឺចាំដងរួយហើយនៅមិនដល់ចិត្តស្រលាញ់អូនមិនមែនជាស្នេហាដំបូងតែជាស្នេហាជាច្រើនបំផុន Really is not saying play តែមានន័យសម្រាប់ជីវិតមិនអាចកេញពីអ្វីដែលជាការពិតការពិតដែលស្រលាញ់អូនសូមបានស្នេហាស្រាប់តែ Rolling Really ស្រាប់តែបាញ់ដងធ្វើមិនបានទឹកមែនបើអ្វីៗត្រូវចំពេលនេះមិនជឿថាអូនមិនស្រឡាញ់បងទេមិនជឿថាបងស្រឡាញ់អូនតែមកខាអូនអូនដាក់បងគ្រប់យ៉ាងពីស្នាអូនតែអាអាឬក៏មាននោះមិនមែនជាអូនមិនជឿថាអូនមិនស្រឡាញ់បងទេតែខ្ញុំឲ្យអូនប្រាប់មិនទុំនងអើមិនដូចសមនៃអូនឬក៏មាននោះមិនមែនជាអូនខ្ញុំជឿថាអូនមិនស្រឡាញ់បងទេមិនស្រឡាញ់គាត់ទៅដល់ហើយទេបងសង្ហាបងជុំខ្ញុំចាំនឹងបានហើយណាបងអញ្ចឹងបងទៅវិញហើយណាមែនទេនេះឯងណែនាងនេះជាអ្នកបម្រើខ្ញុំម្ល៉េះទេហេតុអីក៏ចេញតាណាម៉ណាជាមួយកាតែប្រទេសតែប្រដាអញ្ចឹងតែខ្ញុំបានសុំលោកហាញតើហេឡូក៏បានអនុញ្ញាតដូចគ្នាយ៉ាងម៉េចចង់បង្ករឿងមែនទេនេះនាងយើងគិតថាឯងនេះចង់មកកររៀនចាជាងនេះឯងព្រោះរឿងយើងមិនអត់ចិត្តចង់ធ្វើបាបអង្តាទៀតហ៎ឯងសំជាមនុស្សប្រុសទេអាកំសាញ់នេះសំជាមនុស្សប្រុសឬមិនសំជាមនុស្សប្រុសឯងនេះសាកសួរអង្តាឯងទៅថាពួកយើងនេះធ្លាប់ធ្វើស្អីគ្នាខ្លះយូយអាចសង្រៃអូអាចសង្រៃអូយសង្រៃយកមកថែនៅឈឺខ្លាំងអត់មកអត់អីទេអរគុណណាស់ដែលធ្វើឲ្យខ្ញុំដឹងច្បាស់ចាប់ពីថ្ងៃនេះតទៅខ្ញុំលែងល្ងងទៀតហើយជុំពោះឲ្យអ្នកទាំងពីរស្លាញ់គ្នាចាប់ពីពេលនេះរឿងគ្រប់យ៉ាងត្រូវបានបញ្ចប់ត្រូវខឹងឬស្អប់សូមងន់បន្ទោចុះណាព្រោះពេលនេះយើងត្រូវប្រួតគ្នាក៏មិនបន្ទោមទៅលើអ្នកណាបង
ងដឹងថាបងនេះទេជាអ្នកធ្វើខុសបងត្រៀមរួចហើយត្រៀមចំឡើយត្រូវឆ្លើយតបអូនបងមិនអាចសងទេនេះខ្ញុំអរគុណហើយណាអ្នកម៉ៅអ្នកលុយតែមិនភ្លេចសន្យាមកលឿនតន់ចិត្តដល់ហើយនេះបាទនេះហើយនិយាយអញ្ចឹងអ្នកបង្កប់ខ្លះបណ្ដាកັບប្រមាណដែរអ្នកចាអ្នកមិនតិចក៏មិនច្រើនមកល្មមអូយដូចស្ងួតក៏បន្តិចនាងតានាងតាយកទឹកឲ្យយើងបន្តិចបុកសិនចាស់នេះតាឈប់ឈប់នាងតានេះឯងប្រញាប់តើណាឯងនៅជួយធ្វើសាក់សីឲ្យកូននេះសិនតើណាមានហើយព្រោះថាថ្ងៃនេះបើសំណាងកូនមិនស្រីដណ្ដឹងយើងអ្នកមិញបើអញ្ចឹងក៏ចាំនិយាយខ្លាំងម្ល៉េះកាមណាព្រោះថាខ្ញុំនេះចង់រៀបការជាមួយនឹងអានិតខាងនេះខ្ញុំបានណែទៅដល់ពេលនោះឲ្យបានលឿនលឿនទេអូមិញប្រកបមិនថ្លៃទេតែ 50,000 ដុល្លារអត់តាថាម៉េច 50,000 ដុល្លារប៉ាម៉ាក់ខ្ញុំគិតថាមិញទៀវគាត់បង្កប់ប៉ុណ្ណេះមិនអីនោះទេតែខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាផ្លេករបស់អ្វីម្យ៉ាងនៅផ្ទះគឺខ្ញុំផ្លេកការណាខ្ញុំនេះចង់ឲ្យសេរីតាទៅយកឲ្យខ្ញុំបន្តិចលោកប្រុសសំណាងនោះគឺជាការរបស់លោកហេតុអីក៏ឲ្យខ្ញុំទៅយកទៅវិញខ្ញុំមិននឹងដឹងថានៅត្រង់ណាណែខ្ញុំឲ្យទៅយកក៏ទៅយកទៅនាងជាអ្នកបំរើនេះក៏ដូចជាអ្នកបំរើខ្ញុំដែរខ្ញុំឲ្យទៅយកក៏ទៅយកទៅកុំចេះតមាត់ណាចាលោកប្រុសបើលោកប្រុសចង់ឲ្យខ្ញុំទៅយកចាំខ្ញុំទៅយកឲ្យអូយតាឆាប់ទៅលឿនទៅចាណាមីងនិយាយសាច់ការតែម្ដងទៅមីងប្រគល់ 50,000 ដុល្លារហើយក្មួយនេះក៏យកព្រមដែរហើយរឿងរៀបចំកម្មវិធីនោះនៅថ្ងៃណាដែរហើយខ្ញុំចង់ឲ្យអ្នករៀបចំកម្មវិធីធំដើម្បីសំនឹងកិត្តិយសពលិខ្ញុំរឿងនេះខ្ញុំសូមប្រគល់ឲ្យកូនសំណាងរបស់ខ្ញុំកូនសំណាងយ៉ាងម៉េចដែរកូនបានប៉ាម៉ាក់ខ្ញុំនឹងរៀបចំកម្មវិធីឲ្យធំបំផុតដើម្បីមនុស្សដែលកូនស្រឡាញ់កូននេះអាចធ្វើបានគ្រប់យ៉ាងនេះជាម្ចាស់បេះដូងកូនហើយបងសំណាងពិតជាគូឲ្យស្រឡាញ់ខ្លាំងណាស់នេះអូនក៏ស្រឡាញ់បងដូចគ្នា I love too បានបងនេះស្រឡាញ់ខ្លាំងណាស់តែចង់ប្រាប់ថាមិនមែនជានិន្នាម្នាក់នេះទេគឺជានិន្នាម្នាក់ទៀតណាកូនសំណាងនេះឯងកំពុងនិយាយស្អីណាមានហើយបងសំណាងណែនេះឯងចង់លេងកំ plaign ស្អីណានេះលោកប៉ាណាម៉ាក់នេះថាខ្ញុំលេងកំ plaign អញ្ចឹងហ៎ចុះបែរតែខ្ញុំពិការនេះមិនតំណាក់ទាំងអស់គ្នាមិនតម្រូវតែខ្ញុំបែរចោលនេះខ្លាំងខ្លាយតម្រូវតែខ្ញុំទៅវិញតែមិនបាច់បកស្រាយនោះទេខ្ញុំយល់គ្រប់យ៉ាងហើយនៅរឿងមួយទៀតគឺរឿងដែលអ្នកបកប្រាស់គ្រួសារខ្ញុំពិតមែនណារឿងលុយ 10,000 ដុល្លារអ្នកថាយកលុយ 10,000 ដុល្លារយកទៅឲ្យអ្នកដែលបរិច្ចាគកែផ្នែកឲ្យកូនសំណាងតែអ្នកដែលបរិច្ចាគកែផ្នែកឲ្យកូនសំណាងបែរជាកុនតាទៅវិញនេះប្រហែលជាអ្នកមីងគ្មានអីត្រូវនិយាយទៀតនោះទេព្រោះវាជាការពិតអុយនេះនាងតាប្រាប់អ្នកទាំងអស់គ្នាមែនទេអុយនាងតានាងតារយុទ្ធក៏មិនទៅតាតាគេមិនបាននិយាយប្រាប់ខ្ញុំនោះទេតែខ្ញុំវាមិនល្ងងនេះអញមកឃើញនាងបំរើហ្នឹងល្អជាងកូនចឹងអញ្ចឹងហ៎បើល្អជាងអញយកវាទៅអូនាងមីងមិនចាំបាច់ដេញខ្ញុំនោះទេខ្ញុំមកនេះគឺខ្ញុំមកស្ដេចដល់នឹងតាហើយលុយ 50,000 នេះគឺខ្ញុំឲ្យនាងមីងថ្លៃចិញ្ចឹមមិនតាអុយអាក្មេងឆ្លើយចាំខ្ញុំនេះនិយាយតាមដំណើររឿងឲ្យអ្នកមីងស្ដាំខ្ញុំគួរតែអរគុណដល់សង្ឃេ
ដែលគេបានយករឿងនេះមកប្រាប់ខ្ញុំបានតាន់ពេលហើយខ្ញុំនេះក៏បានដឹងច្បាស់ថាអ្នកមីងបានធ្វើស្អីដាក់តាខ្លះឈប់អាយចង់ទៅណាអញមករយយើងធ្វើអីឬមួយក៏ឯងនេះចង់ចាំអស់យើងថាយើងចាញ់ឯងហើយយើងមិនបានគិតចឹងនោះទេគឺយើងមានរឿងខ្លះចង់ប្រាប់ឯងរឿងស្អីតាមពិតទៅតាគេស្រឡាញ់ឯងខ្លាំងណាស់គេមិនបានស្រឡាញ់យើងនោះទេស្រឡាញ់បើគេស្រឡាញ់យើងហេតុអីពេលដែលយើងសារភាពទៅគេប៉ះដេសែតហើយគេថែមទាំងនិយាយថាគេចិត្តរៀបការជាមួយឯងទៀតផងគឺមកពីតាគេស្រឡាញ់ឯងខ្លាំងណាស់ណាគេក៏មិនចង់ធ្វើបែបនេះដែរប៉ុន្តែគេនឹកឃើញដល់គុណបុណ្យលោកស្រីទៀវដែលបានចិញ្ចឹមគេហើយកែភ្នែកដែរកំពុងតែមាននេះក៏ជាកែភ្នែករបស់តាដែរថាម៉េចអញ្ចឹងបានន័យថាតាពីការព្រោះតែយើងអញ្ចឹងអីបន្ថយតាខ្ញុំឈឺរហូតថាហេតុអីបានជាភ្នែកនាងមើលមិនឃើញបើបែបនេះឯងនៅគិតទៀតទេថាតាគេមិនបានស្រឡាញ់ឯងហើយនៅមានរឿងមួយទៀតមីងទៀវគាត់បានកុហកប៉ាននឹងម៉ារបស់ឯងថាកែភ្នែកនេះអ្នកផ្សេងជាអ្នកបរិច្ចាគហើយគាត់ក៏បានលេបយកលុយ 10,000 ដុល្លារពីប៉ាម៉ារបស់ឯងយើងអរគុណហើយដែលអញយកវិញនេះមកប្រាប់យើងត្រង់ត្រង់យើងនឹងមិនតងកែមនេះឲ្យវាដល់ចប់អ្នកមីងចង់ឲ្យខ្ញុំនិយាយសាច់រឿងតទៅមុខទៀតទេមកពីខ្ញុំដឹងណាថាតាគេជាមនុស្សចិត្តទន់តើបានជាខ្ញុំបង្កាច់ឲ្យគេតបែបនេះឯងឆ្លាតតែឯងនេះឆ្លាតមិនដល់យើងទេវ៉យគិតថាពីណាប់ដែរប្រពន្ធយើងនេះល្ងងមែនទេនេះមីងយ៉ៃមីងនៃថាម៉េចមីងធ្វើស្អីតាធ្វើអីចឹងហ៎នេះអ្នកម៉ៅនឹងអ្នកលយប្រហែលជាមិនដឹងទេថាមានដង្កូវក្នុងសាច់ម៉ាក់ទូសាប្រូអាឡូថាយ៉ាងម៉េចនេះបានសម្រេចហើយហ៎ល្អអាសនាអញឲ្យយើងទៅយកតាមនៅផ្ទះតែយើងមិនឃើញតាមនោះទេមីងចង់បានអីចាប់ដល់លេងតាទៅឯងធ្វើឲ្យគ្រូសាយើងឈឺធ្វើឲ្យគ្រូសាយើងអាម៉ាស់យើងនេះក៏ចង់ធ្វើឲ្យឯងឈឺខ្លះដូចគ្នាមកពីខ្ញុំទៅធ្វើឲ្យអន្តាគេចាប់ខ្លួនខ្ញុំជាមនុស្សប្រក្រតខ្ញុំជាមនុស្សប្រក្រតបានហើយគឺសំណាងបានហើយបានហើយសំណាងឯងវាយផ្ទះវាដឹងអីវាហើយបើឯងរវល់តែបន្ទោសខ្លួនឯងបែបនេះវាគ្មានបានប្រយោជន៍អីនោះទេយើងគួរតែតាមរកអន្តាវិញល្អជាងបើអន្តាកាត់អីខ្ញុំគ្មានថ្ងៃលើកលែងខ្លួនឯងនោះទេកូននឹងគ្មានសង្ហាត្រូវកន្តាចោះប៉ាននឹងម៉ាក់ទៅប្រឹងប៉ូលីសស៊ូស៊ូណាកូនមនុស្សល្អដូចជាតាប្រឹងតាមថែបានតាមម៉ាក់កូនជំរាបលាគេតាមថែណាកូនសង្ហាក៏ដូចគ្នាបានលោកស្រីច្បាយនេះចាត់ការបានហើយបានហើយឯងយកវាជឿទុកខាងក្នុងទៅបានច្បាយហើយនឹងតូចនេះតូចតែធន់ដែរតើបីយ៉ាងម៉េចអីរួចរាល់ហើយច្បាយល្អ
អេយើងដូចជាភ្លេចចោះតែបើមិនចោះក៏មិនអីដែរព្រោះថានាងហ្នឹងពិការភ្នែកបើរតនាគ្រុនឆ្ងាយដែរអញទៅតាមផ្លូវនេះតើទុកឲ្យយើងជិះអ្នកទៅតាមផ្លូវនេះទូរស័ព្ទរោណែណែចេះហៅហៅអាគួយសម្លាញ់បុចាត់ត្រូវហើយគឺជីពូណាកុំភ្ញាក់អើពេកអើនេះឯងចង់បាននឹងតាត្រឡប់ទៅវិញទៅបុចាត់ពេលនេះតាណែណាគឺនៅជាមួយយើងណាបើឯងចង់បាននឹងតាត្រឡប់ទៅវិញឯងនេះត្រូវទៅយកលុយ100លានយកមកឲ្យយើងបានតែឯងចាំទុកណាហាមយកអ្នកណាមកជាមួយសោះបើឯងយកអ្នកណាមកជាមួយនឹងតានេះវានឹងត្រូវស្លាប់បុចាត់ក៏យើងមកនៅទីនេះអត់មែនទេនេះចាំអានថាយើងទៅយកកាត់ឲ្យលោកប្រុសស្នាងហើយក៏មានមកហើយគួយសម្លាញ់បុចាត់តាណែណាអេនេះមកដល់ភ្លាមចង់ជប់គេតែម្ដងហើយនេះនេះប្រហែលជាសម្លាញ់គេខ្លាំងហើយមើលទៅបុចាត់កុំនិយាយវែងឆ្ងាយពេកណាខ្ញុំសួរថាតាណែណាអូហូយបើឯងអន្តេសាបែបនេះចាំពូនាំឯងទៅជប់ចុះឯណាលុយពូនោះនេះគឺជាលុយរបស់ពូខ្ញុំយកមកមិនឲ្យបាត់សូម្បីតែមួយកាក់មួយសែនល្អមកតាមពូមកអាស្តាល់បាត់ច្បាយនាំនឹងតាចេញមកបាត់ច្បាយអើយបាត់តាណាអញ្ចេះណែអាស្តាល់បាត់ស្អីអីច្បាយបាត់នឹងតាថាម៉េចបាត់ពូឆាត់នេះពូបោកប្រាក់ខ្ញុំមែនទេពូយកអន្តាទុកនេះណាគឺយើងទៅចាប់យកមកទុកត្រង់នេះនឹងហើយចុះឯងនេះគិតថាយើងចាប់យកទុកឯណាបើទុកត្រង់នេះមិនក៏មិនឃើញយើងគិតអីចេះខុសថាឯងប្រកាសជាលេខល្បែងនេះជាមិនខានហើយបញ្ជូនកូនតាឲ្យទៅអ្នកទៀងមែនទេនេះពួកបងមកដែរអត់ទេណាបងខ្ញុំមិនបានបញ្ជូនទៅនោះទេមិនបានបញ្ជូនមិនទៀងបាននិយាយច្បាស់ណាថាពូនេះរំដាច់ជាមួយគាត់ពិតមែនឯងឯងឆាប់ប្រាប់មកថាកូនតានៅឯណាបងនេះបងមិនជឿចិត្តខ្ញុំទេអីត្រូវហើយកន្លងមកបងប្រុសបងស្រីមិនដែលជឿចិត្តខ្ញុំស្រាប់ទៅហើយបងចិញ្ចឹមខ្ញុំមកនេះទុកគ្រាន់តែជាអ្នកបម្រើតែប៉ុណ្ណោះជីវិតខ្ញុំនឹងស្រីតាប្រហែលជាមិនខុសគ្នានោះទេឆើតនេះឯងយកឲ្យមកនិយាយនេះបងចិញ្ចឹមឯងបងចាត់ទុកឯងដូចជាប្អូនបង្កើតរបស់បងអញ្ចឹងបងដឹងថាឯងធ្វើការងារនេះដើម្បីក្រុមហ៊ុនរបស់បងតើបានជាពួកបងទុកភាគហ៊ុនឯង 50% ចែកភាគហ៊ុន 50% អញ្ចឹងហ
តែកន្លងមកខ្ញុំមិនដែលឃើញពួកបងនេះយកចិត្តទុកដាក់ជាមួយខ្ញុំនោះទេពួកបងស្រឡាញ់តែកូនរបស់បងបាត់ថយឆាតមកពីប្អូននេះមានភាពច្រណែនឆ្លៀននេះនៅក្នុងខ្លួនបានជាប្អូនណាមើលមិនឃើញពីទង្វើល្អរបស់ពួកបងពិតមែនណាមកពីឯងនេះគិតតែម្នាក់ឯងឯងមើលឃើញតែចំណុចតូចមួយរបស់ពួកបងហើយឯងនឹងព្យាយាមស្វែងយល់ថាពួកបងនេះស្រឡាញ់ឯងស្មានគុណរបស់បងនេះខ្ញុំគិតតែម្នាក់ឯងចឹងហ៎ពូពូមាននឹងទេខ្ញុំមិនដែលចាត់ទុកពូជាពូចិញ្ចឹមនោះទេខ្ញុំតែងតែចាត់ទុកពូជាពូបង្កើតរបស់ខ្ញុំពូឈប់ធ្វើខុសទៀតទៅណាមែនឯងឆាតបងប្អូនភ្ញាក់ខ្លួនពេលនេះមិនតន់ហូពេលទេណាបងណាមិនបានព្រមព្រលីនោះទៅណាមិនក៏ពូបងទាំងពីរនៅធ្វើល្អដាក់ខ្ញុំអីបែបនេះមិនក៏មិនប្រឹងព្រលីមកចាប់ខ្ញុំតែម្ដងទៅពូប្រុសពូជាគ្រូសាស្ត្ររបស់ពួកខ្ញុំខ្ញុំមិនអាចធ្វើចឹងដាក់ពូបាននោះទេមែនទេប៉ាម៉ាក់ត្រូវហើយប្រុសប្អូនជាគ្រូសាស្ត្ររបស់ពួកបងណាបងស្រីបងប្រុសខ្ញុំខុសហើយអភ័យទោសឲ្យខ្ញុំផងណាអូនឆានបងតែងតែអត់តឲ្យឯងក៏ពេលណាពិតមែនហើយប្រុសពួកយើងជាគ្រូសាស្ត្រតែមួយនោះឯងបងស្រីបងប្រុសបងស្រីបងប្រុសរឿងគួយតាខ្ញុំមិនដឹងពិតមែនណាខ្ញុំបានឲ្យអាស្តាលវាចាប់មកទីនេះតែពេលដែលខ្ញុំត្រឡប់មកវិញក៏បាត់គួយតាតែម្ដងទៅចុះពូមានពាក់ព័ន្ធជាមួយនឹងមន្ទីរទេអត់ទេរឿងមួយក៏មន្ទីរក៏គម្រាមយ៉ាងចុះពេលនេះតាគេនៅណាអូនណាទីណាតាអូនមានលឺបងហើយតាតាតាហ៊ឺផ្លេចបន្តម៉េចកំពុងទៅរកភ្លៀងតានេះ
ម៉ាក់ប៉ាជួយតាផងម៉ាក់ប៉ាជួយតាផងណាម៉ាក់ប៉ាមានរឿងអីកូនហ៊ឺកូនតានេះកូនតាកាត់អីនឹងកូនម៉ាក់ប៉ាជួយតាផងប៉ាញ៉ាកូនតាបានសន្លប់បាត់ហើយម៉ាក់ប៉ាអូនចាប់យកទូរស័ព្ទមកតែតើអ្នកគ្រូពេទ្យតូចចាចាបងអ្នកមីងនេះអូនតាយ៉ាងម៉េចហើយគេមិនឯនោះទេក្មួយគេគាត់តែអស់កម្លាំងតែប៉ុណ្ណោះអូនតាចាប់ដឹងខ្លួនឡើងណាបងនឹកពីជាច្រើនបងចង់និយាយជាមួយអូនអូនពេលនេះកូនតាលេងអីហើយកូនសំណាងធ្វើចិត្តឲ្យសប្បាយចឹងណាកូនបើអញ្ចឹងម៉ាក់និងប៉ាជួយដំណើរអ្នកគ្រូពេទ្យសិនហើយណាតើអូនសូមចេញអ្នកគ្រូពេទ្យអញ្ចឹងមីងលាទៅសិនហើយណាបានអ្នកមីងនៅលឿនឡើងហ៊ួយអ្នកម៉ៅអ្នកលួយនេះនេះអាគិតចង់ទៅណាអូអ្នកគឺខ្ញុំគិតថាចង់នាំប្រពន្ធនិងកូនចូលបន្ទប់ទឹកហ្នឹងណាអ្នកមែនទេអូនចាមែនទេកូនចាអូត្រឡប់គ្រួសារនេះឯងចូលជួអាចម្ដងបីអ្នកអញ្ចឹងហ៎ហើយចៅបាលីនេះយកធ្វើអីដែរគឺក្ដាស់អនាម័យមានហើយអ្នកគិតថាល្បីរកកំផាររបស់អ្នកអាចបោកខ្ញុំបានអញ្ចឹងហ៎នេះនេះអាចង់រត់គេចពីតោកកំហុសរបស់អ្នកមែនទេអ្នកអះរត់រួចនោះទេព្រោះថាខ្ញុំនឹងប្រពន្ធបាក់ប្តឹងប្លីសរួចហើយហាថាម៉េចប្តឹងប្លីសហ៊ឺយម៉ាយវាយើងគិតយ៉ាងម៉េចទៅគិតយ៉ាងម៉េចត្រឹមខ្លួនជោគអូក៏ណាកុំអីលោកប៉ាអ្នកម៉ាក់ហ៊ឺយក្មួយតាកូនតាកូនស្នាងម៉ាក់ប៉ារឿងនេះខ្ញុំចង់ឲ្យអន្តាគេជាអ្នកសម្រេចចិត្តដោយខ្លួនឯងអ្នកម៉ាក់ខ្ញុំសុំណាកុំប្តឹងប៉ូលីសចាប់ពួកគាត់អីយ៉ាងហោចណាពួកគាត់ក៏ធ្លាប់ចិញ្ចឹមមើលថែខ្ញុំដែរពួកគាត់ជាអ្នកមានគុណរបស់ខ្ញុំណាក្នុងរឿងនេះខ្ញុំក៏មានចំណែកខុសដែរបើខ្ញុំមិនទៅបន្លំខ្លួនធ្វើជាអ្នកនាងនេះក៏គ្នារឿងនេះកើតឡើងដែរបើលោកប៉ាអ្នកម៉ាចង់ចាប់ដាក់គោគួតចាប់ខ្ញុំទៅណាអន្តែអ្នកខ្ញុំអ្នកទៀវនេះអះគួតតែភ្នាក់ខ្ញុំទៅនេះអ្នកទៅដល់កន្តាដល់ថ្នាក់ហ្នឹងហើយគេនៅអភ័យអ្នកទៀតក្មួយតានេះក្មួយមិនខឹងមីងនឹងពូឯងទេអីមែនឯក្មួយនេះពូនឹងមីងធ្វើអក្រក់ដាក់ក្មួយប៉ុណ្ណឹងហើយនេះក្មួយគ្មានចិត្តខឹងពូនឹងមីងទេអីលោកស្រីម្ចាស់លោកប្រុស
ខ្ញុំមិនដាច់ខឹងមិនដាច់ស្អប់លោកទាំងពីរនេះទេបើគ្មានលោកទាំងពីរខ្ញុំក៏គ្មានថ្ងៃនេះដែរខ្ញុំមិនដាច់ផ្លេចគុណបុណ្យលោកទាំងពីរនោះទេកំហុសទាំងអស់គឺមកពីខ្ញុំខ្ញុំមានទុននីតិទៅមើលថែលោកប្រុសសំណាងជំនួសអ្នកនាងនេះតែខ្ញុំវាថ្លំធំបែរជាទៅលួចស្រឡាញ់លោកប្រុសសំណាងទៅវិញតែវាមិនមែនជាកំហុសរបស់អនទាំងអស់នោះទេវាក៏ជាកំហុសរបស់បងដែរព្រោះពួកយើងនេះស្រឡាញ់គ្នារៀងខ្លួនអូនកូនពួកយើងគួរតែភ្ញាក់ខ្លួនហើយណាពិតមានហើយបងមួយតាឲ្យមានសំទោសណាតាឲ្យយើងសំទោសណាដែលយើងនេះធ្លាប់ធ្វើបាបឯងលោកស្រីលោកប្រុសមិនចាំបាច់សំទោសខ្ញុំនោះទេចាំមិនហេតុក្មួយក្មួយមកឃើញទេតែនេះអូនមកឃើញទេណាគឺខ្ញុំមកឃើញហើយណាថាយ៉ាងម៉េចនេះអូនមកឃើញហើយអីប៉ានឹងម៉ាពិតជាសប្បាយចិត្តណាតែកូនតាមកឃើញវិញបែបនេះខ្ញុំអរគុណហើយណាអ្នកគ្រូពេទ្យចាអ្នកទាំងពីរមិនអរគុណខ្ញុំទេអ្នកដែលគួរអរគុណគួរតែបងប្រុសបងស្រីឆើតបងប្រុសបងស្រីគឺលោកឆាណាគេបានបរិច្ចាគកែភ្នែកឲ្យក្មួយតាហាមអីបរិច្ចាគកែភ្នែកបងធ្វើបែបនេះហ៎កំពុងតែបំផ្លាញអនាគតខ្លួនឯងហ៎ណាហើយបងក៏មិនសប្បាយចិត្តដែរពេលដែលប្អូនណាធ្វើបែបនេះព្រោះថាប្អូនក៏ដូចជាសេចក្ដីបងដែរលោកពូមិនដឹងក៏លោកពូធ្វើបែបនេះពិតមែនហើយពូយើងអាចស្វែងរកកែភ្នែកនៅផ្សេងទៀតបានតើហេតុអីក៏ពូសម្រេចចិត្តធ្វើបែបនេះពូមានដឹងទេពូក៏ដូចជាសាច់ញាតិរបស់ខ្ញុំដែរខ្ញុំមិនចង់បាត់បង់ពូនោះទេខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលអ្នកទាំងអស់គ្នាស្រឡាញ់ខ្ញុំនិងចាត់ទុកខ្ញុំដូចជាគ្រួសារអ្នកទាំងអស់គ្នាតែបើទោះបីជាខ្ញុំមិនវាកាត់កែភ្នែកទៅឲ្យគ្រួសារក៏ខ្ញុំនេះត្រូវមកស្លាប់ដដែលព្រោះថាខ្ញុំកើតមហារីកដំណាក់កាលចុងក្រោយទៅហើយហាដំណាក់កាលចុងក្រោយពូឆាតមិនកពូមិនប្រំប្រាប់រឿងនេះមកពួកខ្ញុំតាំងពីដំបូងអញ្ចឹងពូមិនកពូលាក់រឿងនេះតែម្នាក់ឯងអញ្ចឹងព្រោះតែពូមិនចង់ឲ្យក្មួយនិងបងប្រុសបងស្រីមកពិបាកចិត្តដោយសារតែពូនោះទេហើយពូវាកាត់កែភ្នែកទៅឲ្យក្មួយតានេះគឺដើម្បីតបស្នងសងគុណនៃដង្ហើមចុងក្រោយរបស់ពូណាព្រោះតែពូមិនដែលបានធ្វើល្អដាក់អ្នកគ្រប់គ្នានោះទេពូតែតែមានចិត្តចរណែននឹងក្មួយហើយនេះគឺជាអ្វីដែលពូអាចធ្វើបានណាបាទថ្វាយពូអញ្ឆើតពូឆើតពូឆើតពូគឺជាពូដ៏ល្អរបស់ខ្ញុំទោះបីជាថ្ងៃតទៅមុខគ្មានពូក៏ដោយតែខ្ញុំនេះនឹងចងចាំពូទុកក្នុងចិត្តរបស់ខ្ញុំជានិច្ចអាក្មួយប្រកឡើងមិនទេពូឆើតប៉ែននេះរឿងអាក្រក់អាក្រក់បានកន្លងផុតអស់ហើយនៅសល់តែរឿងល្អល្អទេតែអូនមាននឹងទេថាបងនេះស្រឡាញ់អូនហើយស្រឡាញ់ខ្លាំងពីផងគឺស្រឡាញ់ធំជាងមេធំជាងដីគ្មានអ្វីមកប្រៀបផ្ទឹមក្តីស្រឡាញ់បងបាននោះទេ
នេះនិយាយនឹងជាការប៉ះអោបងនិយាយប៉ះមែនណាបងស្រឡាញ់អូនតាំងពីថ្ងៃដំបូងមកម្ល៉េះហើយបងក៏បានដឹងដែរថាអូននេះមិនមែនជានិតពេលនោះបងអន្តរសាចង់មើលឃើញខ្លាំងណាស់ចង់ដឹងថានារីម្នាក់នេះមានរូបរាងយ៉ាងម៉េចហើយពេលនេះបងបានសារភាពហើយថាបងស្រឡាញ់អូនចុះអូននេះគិតយ៉ាងម៉េចវិញមកចង់ដឹងក៏បាត់ផ្លែទៅណាអញ្ចឹងបងបាត់ទេណាប៉ុន្តែចាំសិនចាំបងផឹងណាតែនេះអូនមិនតន់ប្រាប់បងទេណាថាអូនស្រឡាញ់បងឬអត់នេះគេធ្វើប៉ុណ្ណឹងហើយតែមិនដឹងទៀតហ៎តែគេចង់លឺពាក្យថាស្រឡាញ់ណាពាក្យស្រឡាញ់ចេញពីមាត់មិនសំខាន់ដូចជាទាំងពេលទេណាបងយល់ហើយណាបងសន្យាថានឹងកាន់ដៃអូនរហូតមិនលែងទេណាសន្យាហើយក៏ធ្វើឲ្យបានផងណាបាន